អរគុណនមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតសភគវតោអរហតោសម្មាសម្ពុទ្ធសនមោតសភគវតោអរហតោសម្មាសម្ពុទ្ធាសាគណៈជាដំបងសូមនមស្ការប៉ុន្តែទាំង3ព្រះអង្គក៏ដូចជាសាសនាសាសទាំងអស់ទោះបីរៀនយល់រៀនយល់អីជានាំគ្នាប្រឹងណាតែជីទូទៅខ្ញុំតែងតែរំលឹកមេរៀនចនិចមែនទេតែងតែរំលឹកមេរៀនជាប់ចនិចរហូតមុននឹងចូលមេរៀនថ្មីតែងតែរំលឹកមេរៀនចាស់ហើយមេរៀនចាក់មេរៀនថ្មីនឹងទៀតដដែលមកគ្នាបមកគ្នាបហ្នឹងมันតែជាង3ដងឯណាអញ្ចឹងប្រកណ្ណកៈការពិតប្រងរៀនធម៌កិច្ចទេមាន6សង្កហៈគឺមានហេតុសង្កហៈវេទនាសង្កហៈអីគេកច្ចសង្កហៈអីគេទៀតវិរៈសង្កហៈអរមណសង្កហៈនិងវត្ថុសង្កហៈឥឡូវចុះឡើងចប់អង្គឯងឯងដែរចប់ហើយឆែតមួយបាត់អានេះអញ្ចឹងឥឡូវវិរៈសង្កហៈវិរៈសង្កហៈអវត្ថុសង្កហៈវិរៈវត្ថុអរមណសង្កហៈយើងបានរៀនចប់ហើយចឹងវត្ថុសង្កហៈវត្ថុនិនាមៈចតខសោតខេណៈជីវហាកាយៈវត្ថុចេតឆភិធានិបវន្តិចឹងគ្រាន់តែថាយើងឃើញបល័យហ្នឹងក៏យើងអាចយល់បានដែរមែនទេហើយព្រោះវាពាក្យដដែលមែនអត់ពាក្យដដែលត្រង់អីចខសោតខេណៈជីវហាកាយៈវត្ថុហ្នឹងយើងស្គាល់ហើយមែនទេហ្នឹងហើយចឹងពាក្យហ្នឹងដដែលមកវិញបល័យគឺល្អត្រង់កន្លែងហ្នឹងដោយអ៊ំថាអញ្ចឹងអ៊ំថាអូអ្នកគ្រូឯងស្គាល់តែអាពាក្យដដែលស្រួលស្រួលចុះអាពាក្យមិនដដែលអូខេចុះឡើងយូរយូរទៅដដែលដូចតែគ្នាទេអញ្ចឹងយើងផ្សំទៅផ្សំខ្លួនឯងពីឥឡូវហ្នឹងទៅរៀនមើលបល័យហើយមើលសម្រាយសភើសម្រាយក៏មានដែរហើយស្ទុបបីជាសភើសម្រាយហ្នឹងក្តីក៏អត់មានវាបល័យដែរក៏អត់មានដកបល័យចេញមកតែខ្មែរសុទ្ធដែរបីដកខ្មែរយើងមិនបល័យមិនចំហៀងសុទ្ធអញ្ចឹងទៅខ្មែរមិនចំហៀងសុទ្ធអញ្ចឹងមែនទេតែសភៅលោកគ្រូខុសគេត្រង់ថាបល័យមកហើយណែបល័យមកហើយបល័យសុទ្ធមកបាថៈហើយឬក៏ហៅថាមកចន្ទយៈហើយខ្មែរសុទ្ធសិនសម្រាប់អ្នកអត់ចេះសោះខ្មែរសុទ្ធហើយលោតប្រយោគថាវត្ថុសង្ខេប្រែថាម៉េចប្រែថាក្នុងវត្ថុសង្ខៈនេះការរួបរួមក្រុមរួបរួមគ្រឿងកលែងជាទីពោលនៃការរួបរួមរបស់វត្ថុហ្នឹងណាវត្ថុនិនាមៈឈ្មោះថារីវត្ថុទាំងឡាយបកប្រែថាវត្ថុនិនាមៈនឹងឈ្មោះអញ្ចេបកប្រែថាឈ្មោះរីវត្ថុទាំងឡាយឆភិធានិភវន្តតេមាន6ប្រការឆៈនេះ6ណែញ៉េមាន6ប្រការអិតិគឺអិតិមកពីណានេះណាធានិនេះមកពីឆភិធានិងអិតិប្រការអិតិគឺចក្ខុប្រសាទខេណៈជីវហាកាយៈហតយៈចៈមានន័យថាគឺចក្ខុផងសោតផងខេណៈផងជីវហាផងកាយៈផងនិងហតយៈផងអា5ហ្នឹងអា6ហ្នឹងអានេះនិសយៈមែនអូនអូអញ្ចឹងអា6ហ្នឹងអីតេគឺអីគេចក្ខុផងខោតសោតផងខេណៈផងជីវហាផងកាយៈផងវត្ថុផងហ្នឹងគេហៅថាអីគេវត្ថុសង្កហៈការរួបរួមឬក៏គ្រឿងរួបរួមគឺកលែងជាទីពោលនៃការរួបរួមរវាងវត្ថុទាំង6ដែលមានចក្ខុសោតខេណៈជីវហាកាយៈហ្នឹងហតយៈហ្នឹងគេហៅថាវត្ថុសង្កហេតើនេះចឹង
ឬវត្ថុសង្ឃសង្ឃៈអញ្ចឹងយើងមើលឥឡូវវត្ថុតាក់ទងជាមួយវត្ថុតាក់ទងនឹងអីតាក់ទងនឹងវត្ថុតាក់ទងនឹងអីណោះរូបធម៌អញ្ចឹងយើងជាសត្វក្នុងបញ្ចវោការភូមិហ៎ក្នុងសត្វបញ្ចវោការភូមិអញ្ចឹងបញ្ចវោការភូមិនឹងមានរូបខណ្ឌហ៎មានអញ្ចឹងបានជាគេចែកភូមិនឹងដោយវត្តវត្ថុកន្លែងហ្នឹងយើងច្បាស់អរូបប្រអរូបប្រំដែលមានរូបប្រមាណរូបប្រមាណលើករូបប្រមាណអីអីហ្នឹងនៅក្នុងហ្នឹងគេនិយាយហើយតើនេះចឹងដែលយើងឆ្ងល់ថាព្រំមានដាតមានច្មោះមានអីអាស៊ីនួនវាប្រកែឆ្ងល់ហើយវាអត់ណាមកហ្នឹងឯនេះឆ្ងាត់ទេចឹងយើងស្ងាត់ហើយថ្ងៃហ្នឹងគេថ្ងៃគេមកលុយតានិកាមលោកេសัพពានិពៈលភ័ណ្ឌតេចឹងអីគេយើងមើលមើលនេះតានិណាណានៅណាណានៅក្នុងណាហ្នឹងតានិហ្នឹងចាកាវត្ថុទាំងឡាយហ្នឹងណាវត្ថុទាំងឡាយហ្នឹងបើសិននៅក្នុងកាមលោកវិញនៅណាហ្នឹងកាមលោកគេនិយាយកាមលោកទៀតដល់នៅណាចុះណាចានៅក្នុងកាមភូមិកាមលោកនោះគឺកាមភូមិណាតិចស្កត់ស្គាល់កាមលោកកាមលោកគឺកាមភូមិ10 11អញ្ចឹងកាមភូមិ11មានណាគេខ្លះហ្នឹងអបាយភូមិ4អីទៀតមនុស្ស1ទេវតា6អញ្ចឹងទេវតា6ហ្នឹងមានរូបមានវត្ថុ6ហ្នឹងមែនទេមានទាំងអស់តែយើងថាយើងមើលអត់ឃើញមែនទេប្រែតអីក៏មានដែរណាប្រែតនេះថាយើងមើលអត់ឃើញហ្នឹងអាសរកាយដែលយើងថាមើលអត់ឃើញហ្នឹងក៏មានរូបបដូរត្រង់ទ្រីដូចចឹងមានតែមួយហ្នឹងឃើញគេប្រាប់ថាតានិកាមលោកេសัพពានិពេសុំបីទាំងអស់វត្ថុ6ដែលយើងនិយាយមិញសុំបីទាំងអស់ឲ្យមានខ្វះមួយទេរមែងកើតឡើងនៅក្នុងកាមមកកាមលោកចឹងយើងសម័យចេញនៅលើសម័យប្រែតថាមានរូបរាងម៉េចទេវតាមានរូបរាងម៉េចមនុស្សយើងមិនដឹងចឹងនឹងអមនុស្សនោះមួយគ្នាមែនហ្នឹងហើយយើងហៅអមនុស្សហ្នឹងតែតាមប្រដាក់ដោយមនុស្សអាចដោយត្រង់ណាដោយណាឃើញដោយហ៎ជិះសួរថាយើងនៅក្នុងកាមលោកហ្នឹងហ៎មានខណ្ឌមានវត្ថុ6មានខណ្ឌ5ដូចគ្នាតែអមនុស្សហ្នឹងអីគេអាចផ្សេងពីមនុស្សនិយាយចឹងបានប៉ុន្តែអាចដោយមនុស្សបើសិនជាបល័យវិញប្រែថាអាចដោយមនុស្សអាចដូចមនុស្សមែនអាមែនមនុស្សហេអាចដូចមនុស្សត្រង់ថាអីនេះវត្ថុ6ដែលយើងនិយាយមិញហ្នឹងវាមានទេចុះមិញបើយើងនិយាយកាមលោកកម្មភូមិបានដល់11ភូមិហេ11ភូមិនិយាយពីអបាយភូមិ4ហេអបាយភូមិ4មានសត្វដេរឆានរកប្រែតអីហ្នឹងមានអត់ហ្នឹងហើយហើយយើងហៅអាមនុស្សរងថ្ងៃហ្នឹងហើយទេវតាហ្នឹងក៏អាមនុស្សដែរព្រោះវាមិនមែនមើលដែរហ្នឹងតើនេះចឹងតែសួរថាគេមានទេនេះសัพពានិពេនេះសัพពានិពេនិយាយពីអីហ្នឹងផ្លាអានផាណាសัพពានិពេនិយាយពីអីហ្នឹងអីគេនិយាយខាងលើមុនហ្នឹងអូមួយហ្នឹងហើយវត្ថុ6ហ្នឹងចក្ខុសោតៈខេនៈជីវហាកាយៈហើយហ្នឹងហតិយៈហ្នឹងមកទាំងអស់តើនេះគាត់នៅមានដូចអសរកាយអីត្រង់ត្រីគេអសរិនអីត្រង់ត្រីគេធំជាងយើងអីប្រមាណហ្វីតប្រមាណហ្វីតអីចឹងទៅតែសួរថាអាត្រង់ត្រីដែលជាវត្តីតាំងរបស់
អាស្រ័យរបស់គេហៅថាវត្ថុមាន6យ៉ាងនោះអត់មានដូចយើងទេរឿងសួរមានដូចយើងអត់បើសិនតាមបាលីនេះអើអត់ឯងចម្រើនអភិញ្ញាឲ្យអាចមើលមានចក្ខុទិព្វទៅឃើញហីតោះនេះចង់ដឹងចង់ឃើញណាស់ដែរមើលរឿងខ្មោចអីឯងសួរផុនទេហាផុនទេអាស៊ីនួនអត់ខុសគ្នាហ្មងឯងឃើញអត់ស៊ីនួនអត់មកផុនទេណោះអត់ដែរមើលរឿងខ្មោចអីមើលរឿងខ្មោចគេមើលតែគេនិយាយតាមអ្វីសាច់រឿងនេះគេឌីហ្សាញមកចង់និយាយគេឌីហ្សាញមកវារឿងស្រៀងស្រៀងនោះតោះនេះមានប្រែតប្រភេទមានតាក្រងឆ្អឹងក៏មានចឹងណាមានអាប្រែតខ្លះស្គមអត់មានអីស៊ីក៏មានតែពេលយើងអត់ដែរឃើញខ្លួនឯងចឹងពេលខ្លះយើងគិតថាម្ដងមានម៉ែឬមកក៏គេខ្វល់ឡើងឡើងចឹងណាគ្រូចាវាមានខ្វល់ខ្វល់យើងមនុស្សយើងទៀមទាឲ្យយើងឃើញតាមផ្លូវភ្នែកនេះឃើញឲ្យប្រកបចាតែតាមបទបញ្ញាដែលគេអាចឃើញបាននឹងយើងចម្រើនឲ្យបានក្នុងដែរទៅយើងឃើញហ៎នៃគ្រូបណៈគាត់ឌឺគាត់ថាចេះចង់ដឹងហ៎ចង់ដឹងអានឹងអញ្ចឹងមែនអត់ហ៎ចង់ហ៎ធ្វើដោយព្រះអង្គទៅបានសັບញុតញៀនទៅដឹងខ្លួនឯងហ្មងគាត់និយាយឡើងគាត់និយាយឡើងធូគាត់ថាធ្វើអញ្ចឹងទៅដឹងហ៎ចាំបាច់សួរហ៎ចង់ចេះចង់អត់គាត់សួរចង់ចេះលឿនចង់អត់ចង់ចេះធោះព្រះអង្គចង់រួចចាក់ទុកចង់អត់ទៅទៅអូខេចឹងយើងឡើងឆ្ងល់ណាឈប់ឆ្ងល់ទៅណាពីថ្ងៃនេះទៅឈប់ឆ្ងល់អមនុស្សអរូបីអីណានៃចឹងទៅដឹងតែកាមភូមិ11មានទេវតា6មនុស្ស1អបាយភូមិ4ហ្នឹងមានដេរឆានទាំងអស់ឲ្យតែសត្វដេរឆានទាំងអស់រាប់យកទាំងអស់ណាខេឡុងខេឡុងអើយហ្នឹងហើយសព្វានិបេអូនណាកាមលោកេអត់មានចលែនអត់ភ្នែកព្រោះនៅក្នុងដីអីទេណាអូនណាហើយក៏មិនមែនស្អីគេកូនខ្ញុំវាតវ៉ាដែរនឹកឃើញខ្ញុំនិយាយមីសេយោវាថាចេះសត្វស្អីមួយយ៉ាងនៅក្នុងទឹកដូចខេឡុងនិយាយចឹងសត្វស្អីណាក្នុងទឹកនោះវាមើលឃើញដោយសារពន្លឺស្អីណាមិនមែនមានភ្លើងមិនមែនមានភ្នែកទេថាណាវាធ្វើដំណើរបានដោយសារពន្លឺអត់ម៉េចទេខ្ញុំអត់ដឹងចឹងមកពេលមកហ៊ានធោះព្រះអង្គមានឃើញទាំងអស់ណាចឹងអញដល់ណាហើយបល័យដល់ណាហើយនេះតានេះកាមលោកេសពានិពិលភន្តៈអញ្ចឹងមុនដំបូងគេនិយាយពីវត្ថុ5 6គឺមានសតៈហើយមានចក្ខុសតៈខេណៈជីវហាកាយៈនឹងហតិហតយៈបន្ទាប់មកគេប្រាប់ថាការចែកភូមិនឹងដោយវត្ថុតើវត្ថុណានៅក្នុងភូមិណាបានអញ្ចឹងគេប្រាប់ដំបូងគេប្រាប់ថាក្នុងបណ្ដាវត្ថុទាំងឡាយ6នោះក្នុងកាមលោកកើតឡើងបានទាំងអស់តើណាវត្ថុ6ហ្នឹងសព្វានិបេលភ័ណ្ឌតែមើលមើលបកប្រែចឹងមែនអត់ទេតានេះវត្ថុទាំងឡាយនោះសូម្បីទាំងអស់ឃើញទេវត្ថុទាំងឡាយនោះសូម្បីទាំងអស់រមែងកើតបានក្នុងកាមកាមលោកហើយអាកាមលោកយ៉ាត់អត់ដឹងណាកាមភូមិនឹងឯងបន្តិចគេប្រើពាក្យកាមលោកអត់ដឹងមិនដឹងស្អីគេចោះលោកកយៈលោកទាំង3គេទៀតមកនេះណាអញ្ចឹងនេះគេនិយាយក្នុងកាមលោកសិនណាអូនណាកាមភូមិសិនតោះឡើងទៅលើទៀតមើលនេះរូបលោកម្ដងឃើញគេប្រើពាក្យរូបលោកឯងគេលែងប្រើពាក្យកាមលោកទៀតហើយនេះសំដៅដល់កាមាវចរៈចិត្តណាអូនណាហ្នឹងហើយនេះគេសំដៅដល់រូបាវចរៈចិត្តនេះរូបលោកគេបណៈ
បណៈចំណាយឯក្នុងរូបលោកអញ្ចឹងលោកទាំង3ដែលអណៃថាលោកកយៈលោកកយៈមិញហ្នឹងអញ្ចឹងមិនបងបញ្ជាក់ថាកាមលោកហ្នឹងប្រយ័ត្នច្រឡំថាកាមប្រយ័ត្នឲ្យកុំឲ្យច្រឡំរូបទាំងលោកទាំង3ហ្នឹងដែលជាលោកកយៈ81ដួងហ្នឹងកុំឲ្យច្រឡំបានបងដាក់ថាកាមលោកហ្នឹងគឺកាមភូមិអញ្ចឹងកាមាវចរៈចិត្តជាចិត្តដែលត្រាច់ទៅក្នុងកាមៈភូមិដល់ច្រើនអញ្ចឹងកន្លែងហ្នឹងយកត្រឹមតែកាមភូមិទេបន្ទាប់មកទីគ្នាទី66នេះបានគេនិយាយពីរូបលោកឬគឺរូបភូមិនឹងឯងតើណែអូនចឹងរូបលោកហ្នឹងចំណាយឯងនៅក្នុងរូបលោកខៀនៈតិតយ៉ាងណថេចាប់ពីខៀនៈទៅលែងមានហើយអត់មានទេណថេខៀនមានតែចក្ខុនឹងសោតតាខៀនៈជីវហាកាយៈហ្នឹងមិនមានទេដល់ទៅអរូបលោកវិញអរូបលោកអីគេហ្នឹងអរូបលោកគឺអរូបភូមិព្រោះគេដាក់ថាកែចៃចិត្តអើការចៃវត្ថុដោយភូមិអញ្ចឹងចំណងចឹងដាក់អញ្ចឹងអត់ទេអញ្ចឹងនេះការចៃវត្ថុដោយភូមិអញ្ចឹងយើងត្រូវមើលដូចខ្ញុំនិយាយតាអញ្ចឹងថារបៀបមើលសភើមើលអីគេមើលចំណងចឹងចំណងគេនិយាយពីអីអញ្ចឹងគេនិយាយពីភូមិចឹងបើសិនជាក្នុងអរូបភូមិវិញបណ្ណចំណាយឯងនៅក្នុងអរូបភូមិវិញសពានិពៈទៀតណាប៉ុន្តែមានអ្នកនៅខាងមុខឯមានអ្នកមួយបដិសេធអ្នកអីគេសពានិពៈនេះសំបីទាំងអស់ទៀតឯចំណាយឯងនៅក្នុងអរូបភូមិវិញសពានិពៈនេះអង្គធម៌បានដល់អីវត្ថុទាំង5 6ចឹងវត្ថុ6នឹងទាំង6នឹងរមែងមិនមានអ្នកនឹងគឺបដិសេធគឺអត់មានទេអ្នកនឹងមកពីណាគេចុះខ្លះគេជួនកាគេប្រាអជុនគេប្រាអ្នកតើបងចឹងសង្វិចតៈសង្វិចន្តៈរមែងមិនមានដល់ពេលនេះលក្ខន្តៈរវែងរមែងមានចឹងចំណាយនេះចំណាយឯខៀននេះចំណបណៈចំណាយឯខៀននេះតយ៉ាងរីប្រជុំ3នៃវត្ថុមានខៀនៈជាដើមណដ្ឋរមែងមិនមានក្នុងរូបលោកបណៃអរូបលោកវិញបណៈសពីនិពេអ្នកសង្វចន្តៈចំណៃឯវត្ថុសំបីទាំងអស់រមែងមិនមានក្នុងអរូបលោកបណៈចំណៃឯសពីនិពេរីវត្ថុទាំងឡាយសំបីទាំងអស់សង្វចន្តៈរមែងមិនមានអរូបលោកគេក្នុងអរូបលោកខ្លីខ្លីឯនេះរីប្រជុំ3នៃវត្ថុខានៈជីជីវហាខៀនៈជីវហាកាយៈតែហតយៈមានទេមានក្នុងរូបលោកមានណាសិរវត្តណាចាអញ្ចឹងវត្ថុ6នឹងអត់វត្ថុ3មាន3ណាការចែកចិត្តដោយវត្ថុមិញគេចែកអីគេដោយវត្ថុមិញគេចៃវត្ថុដោយភូមិណាមានវត្ថុណាខ្លះហើយឥឡូវនេះគេអត់និយាយរឿងវត្ថុនៅភូមិណាគេនិយាយចិត្តនៅភូមិណាវិញគេប្រាប់អស់ហ៎ការពិតសភុអមិធមមន្តសង្កហៈនឹងខ្លីៗឯងប៉ុន្តែដូចខ្ញុំរំលឹកផាន់ណាមិញអញ្ចឹងឲ្យតែចាប់តលឹះគោលបានណា
ឬថាអាចទៅប្រើការបានទាំងអស់ថាហេតុអីបានជាកាមាវចរបានជាមហាកុសលញាណសម្បយុត្តបូកជាមួយនឹងអភិញ្ញាហើយកុសលទៀតអត់យកកិរិយានេះដឹងបានទាំងអស់លើកលែងអរហតមិអរហតផលចេញហេតុអីពីព្រោះថ្នាក់ទៀតជាងកិរិយាចិត្តមែនទេកិរិយាចិត្តលះអស់កលេសលែងអរហតមិអរហតផលបរហតមិអរហតផលដែលជាមហាកិរិយាញាណសម្បយុត្តហើយនឹងមโนទ្វាហើយនឹងកិរិយាអភិញ្ញាវិញដឹងទាំងអស់ស្អីក៏លើកលែងដែរតោះនេះចឹងឃើញកម្លាំងខ្លាំងជាងហ៎ចឹងកិរិយាចិត្តដែលជាដែលជាបុគ្គលដែលជាអរហន្តៈនោះគេមានកម្លាំងខ្លាំងចឹងប៉ុន្តែថ្នាក់សោតាសក្តិអនាគតដែលនៅធ្វើកម្មនឹងដដែលវិញនៅជាមហាកុសលណាអត់តន់ចេញមហាកិរិយាកើតទេណាចឹងឃើញថ្នាក់ទៀតជាងហ៎ចឹងឲ្យតែយើងបានតែកលឹះតិចតិចហ្នឹងឲ្យតែយើងអាចឆ្លិចយកអត្តន័យបន្តិចបន្តិចនៅក្នុងសភុបល័យអភិធម្មសង្ឃៈ9បោះឆែតហ្នឹងសូម្បីតែរៀនប៉ុណ្ណឹងក៏អាចពិចារណាធម៌បានដែរហើយតើមើលបីដកដឹងភ្លាមថាពេលហ្នឹងក៏បើសិនជាបុគ្គលហ្នឹងកំពុងនិយាយអំពីខ្លួនឯងឬក៏គេនិយាយអំពីបុគ្គលហ្នឹងនៅត្រឹមសោតាបត្តមិអវ័យអង្គធម៌បានដល់មហាកុសលញាណសម្បយុត្តឡើយឯងតើណាបើគេប្រសិទ្ធិរើសអង្គធម៌មកវិញអនាគាក៏ដោយកំពុងធ្វើអភិវឌ្ឍចិត្តកំពុងវិបស្សនាអាប់ទៅអាប់គេហៅថាអាប់អាប់ឡូតណាគេហៅអាប់ក្រេតឬក៏ហៅអីគេគេឲ្យយើងគេឲ្យយើងនេះ version ណាណាតឡើង version ណាណា update version ណាណាណាបើសិននេះកំពុង update version នឹងវិញសួរថាអង្គធនកំពុងធ្វើការនឹងអីគេមហាកុសលអត់តន់មហាកិរិយាបានទេថានេះអញ្ចឹងអញ្ចឹងអានឹងដែរយើងអាចត្រូវដឹងមែនគេគ្រាន់តែប្រាប់រាវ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 យើងក៏ដឹងរាវរាវតាមគេអញ្ចឹងឯងយើងចេះឆ្លិចកន្លែងថាហេតុអីបិណ្ឌកន្លែងនឹងគេយកត្រឹមមហាកុសលហេតុអីបិណ្ឌកន្លែងនេះគេយកត្រឹមដល់មហាកិរិយាថានេះគេបញ្ជាក់ច្បាស់ច្បាស់នៅកន្លែងនឹងបើសិនជា3ថ្នាក់ខាងក្រោមហ្នឹងគឺមហាកុសលហ្នឹងគឺនេះអ្នកធ្វើទេចូលបាទចូលមគ្គទៀតចូលនិព្វានវិញនិព្វានជាអរំសើចូលផលសមាបត្តិបានមាននិព្វានជាអរំតែសួរថាសោតាត្រូវការអាប់ក្រេតថែមដូចថែមអត់ទេត្រូវការទៀតតើណាអាប់ក្រេតថែមទៀតអត់ទាន់គ្រប់ទេដុសនោះអត់ទាន់គ្រប់ដុសគេចាក់វ៉ាក់សាំងអត់ទាន់គ្រប់ដុសហ៎ចាំបងបរិញ្ញវិសដំបងឯតាចាំអរិយអធង្គិកមៈមគ្គមានអង្គ8ហើយមគ្គមានអង្គ8ឥឡូវវាតេ3ដឹងនៅសម្មាវាចាសម្មាកម្មន្តសម្មាអាជីវៈអញ្ចឹងបានបងថែមសិលឲ្យនឹងព្រោះអង្គធននៃការសិលសមាធិបញ្ញាត្រូវហ៎អញ្ចឹងឲ្យក្តឹងថាតួសិលនឹងស្អីសិនមុននឹងចូលដល់សម្មាធិអញ្ចឹងវាត្រូវមានសិលបរិសុទ្ធបានសម្មាធិនឹងវាអត់មានរសែមរសាមតិចមកទៅអង្គុយថ្មិចភ្នែកនឹងអ៊ំនឹងគាត់ថាហ៊ានថ្ងៃអាទិត្យអ្នកគ្រូខ្ញុំធ្វើតាវិបស្សនាកម្មដែលជាកម្មដែលជាសមាធិខ្ញុំធ្វើប៉ុន្តែពេលខ្ញុំអង្គុយខ្ញុំលវើលវីរហូតហីគាត់ប្រាប់ដែរតែគាត់ធ្វើមិនអត់ធ្វើប៉ុន្តែគាត់លវើលវីរគាត់អត់មានមូលក្នុងអារម្មណ៍តែមួយទេចាអញ្ចឹងចង់និយាយថាយើងនិយាយពីកម្មដែលយើងគ្រប់គ្នាអត់បានធ្វើវាមានអីគេសមាធិនិងវិបស្សនាគាត់ថាគាត់ធ្វើហើយសមាធិថោះនេះអញ្ចឹងតែធ្វើអត់ត្រូវណាអញ្ចឹងការចែកចិត្តដៃវត្តវត្ថុអញ្ចឹងបណ្ដាអីគេតថៈមកទៀតហ៎អ៊ំមកអញ្ចឹងតថៈហ្នឹងនិយាយពីអីហ្នឹងការចែកចិត្តតាមវត្ថុចំណងជើងថ្ងៃហ្នឹងគេអញ្ចឹងនិយាយពីអីចំណងជើងថ្ងៃហ្នឹងយើងរៀនពីអីហ្នឹងវត្ថុអញ្ចឹងអ្វីដែលគេបញ្ជាក់មកតរែកហើយតរែកទៀតគឺគេនិយាយពីវត្ថុអញ្ចឹងបណ្ដានៅក្នុងវត្ថុទាំងឡាយនោះ6នោះបញ្ចវិញ្ញាណធាតុ
ពាក្យធៀបមកមុនដំបូងឃើញតែនឹងភូមិក្រោយមកឃើញលោកឥឡូវឃើញអីគេធៀបមកចេញធៀបមកហ៎ហើយខ្ញុំនិយាយតាំងពីដើមហ៎ធៀបនឹងស្មើអីធัวធัวនឹងស្មើអីធៀបធៀបនឹងស្មើអីទៀតសភាវៈភាវៈនឹងស្មើអីទៀតគុណជាតិគុណជាតិនឹងថាស្មើអីទៀតធម្មៈសភាវៈធម្មជាតិមកទាំងអស់នេះធៀបមួយម៉ាត់ហ្នឹងបន្តិចច្រឡំធៀបស្អីផ្សេងទៀតណាតើនេះអញ្ចឹងតិចច្រឡំឆ្អឹងអ่ะអូខេអញ្ចឹងបណ្ដាវត្ថុទាំង6ហ្នឹងបញ្ចវិញ្ញាណធាតុអញ្ចឹងធាតុហ្នឹងគឺសំដៅលើវត្តវត្ថុតើនេះបញ្ញវិញ្ញាណធាតុយថាកម្មង្អេកាណេនតេអេកាណេតេកាណេនណេអេកាណេនណេបញ្ចប្រសាទៈឃើញហេវត្ថុនេះនិសាយេវៈប្រវត្តិអញ្ចឹងអាសនិសាហ្នឹងនិសាយេវៈនេះអាស្រ័យហើយមែនទេមែនអត់គេប្រែអញ្ចឹងអត់មើលក្នុងបណ្ដាវត្ថុ6នោះបញ្ចវិញ្ញាណធាតុទាំងឡាយអាស្រ័យហើយចេះបកប្រែអីទៅមិនមែនតាន់បាត់ឈឹងទាំងអស់ណាអាស្រ័យហើយអាស្រ័យហើយនៅអីគេប្រសាទរូប5អញ្ចឹងធាតុខ្លែងហ្នឹងសម្ដៅដល់តួប្រសាទតួប្រសាទរូបតើណាធាតុធាតុខ្លែងហ្នឹងអញ្ចឹងគេហៅថាបញ្ចវិញ្ញាណណធាតុតើណាអូនបញ្ចវិញ្ញាណណធាតុចាចាគេចង់និយាយអំពីវិញ្ញាណដែលអាស្រ័យចក្ខុបកប្រសាទរូបចឹងបញ្ជីគេនិយាយបញ្ចវិញ្ញាណធាតុមកគឺទ្វិបញ្ចវិញ្ញាណ10ហ្នឹងឯងប៉ុន្តែខ្ញុំចង់និយាយថាធាតុធាតុនៅក្នុងទីនេះតើណាអង្គធម៌វាបានដល់ប្រសាទរូបតថាបណ្ដាវត្ថុ6នោះបញ្ចវិញ្ញាណធាតុយោរីបញ្ចវិញ្ញាណធាតុទាំងឡាយនេះសយៈអាស្រ័យឲ្យបំណោះបញ្ចប្រសាទនៅបញ្ចវាប្រសាទវត្ថុនេះនៅវត្ថុរូបទាំងឡាយគឺប្រសាទរូប5ប្រវត្តិតន្តិរមែងកើតឡើងយថាកម្មងតាមលំដាប់អេកណេនៈដោយអេកន្តៈជាងអេកណេនៈនេះគឺដោយអេកនអេកន្តៈដូចយើងរៀនអារម្មណ៍ហ៎អារម្មណ៍វាអាស្រ័យបានតែមួយមួយមែនទេបើសិនជាចក្ខុប្រសាទវិញវាដឹងតែរូបារមទេចក្ខុវិញ្ញាណនឹងដឹងតែរូបារម្មណ៍ទេចក្ខុខេណៈសោតៈនឹងដឹងតែសម្លេងទេអញ្ចឹងគេចង់ប្រាប់ថាបណ្ដាវត្ថុ6ហ្នឹងបញ្ចវិញ្ញាណធាតុសំដៅដល់តួចិត្តប៉ុន្តែពាក្យធាតុនៅក្នុងទីនេះខ្ញុំចង់និយាយថាគេនិយាយអំពីប្រសាទព្រោះគេកំពុងនិយាយអំពីអីគេការកែចិត្តចិត្តដៃវត្តធោអញ្ចឹងណាអញ្ចឹងបញ្ចវិញ្ញាណធាតុដែលជាតួចិត្តហ្នឹងវាអាស្រ័យប្រសាទរូបអញ្ចឹងពាក្យធាតុនៅក្នុងទីនេះគេមកទាំងអស់បញ្ចវិញ្ញាណធាតុយាបើនៅក្នុងមហាប្រធានវិញសូត្រកន្លែងហ្នឹងឡើងណានៃនេះបញ្ចវិញ្ញាណធាតុយាសម្បយុត្តកាណញ្ចធម្មេណាំងអីគេភ្លេចអស់ហើយបលៃភ្លេចអស់ហ្មងនៅសល់ខ្លះអញ្ចឹងគេប្រាប់ថាបញ្ចវិញ្ញាណធាតុហ្នឹង
អាស្រ័យហើយនៅប្រាសាទតរូបតែម្យ៉ាងដែលជាចក្ខុវិញ្ញាណអីគេទៀតសោតវិញ្ញាណខេណវិញ្ញាណជីវហាវិញ្ញាណនិងកាយវិញ្ញាណហ្នឹងអាស្រ័យតែប្រាសាទតរូប5ប៉ុណ្ណោះអត់អាស្រ័យហនិយៈទេគេប្រាប់អញ្ចឹងចុះបញ្ចធារីវិជ្ជណៈសម្បត្តិឆន្ទៈសង្ខាតាបណៈមโนធាតអញ្ចឹងកន្លែងនេះយើងស្គាល់ណាយើងត្រូវស្គាល់ថាឈ្មោះបញ្ចវិញ្ញាណធាតបានដល់អីបញ្ចវិញ្ញាណធាតអង្គធម៌បានដល់អីទ្វិបញ្ចវិញ្ញាណ10កន្លែងនេះពាក្យបច្ចេកទេសដល់ពាក្យបច្ចេកទេសបងសុំកន្លែងនេះបន្តិចដប89ដល់13សល់ប្រហែល76ឯងចុះខ្ញុំទៅយួរទឹកមកហើយចុះចឹងបើគេចែកចិត្តដោយធាត3យ៉ាងគឺបញ្ចវិញ្ញាណធាតនឹងបានដល់ទ្វិបញ្ចវិញ្ញាណ10មโนធាត3បានដល់សម្បត្តិឆន្ទៈ2ជាមួយនឹងបញ្ចធារីវិជ្ជណៈ1ចំណែកមโนវិញ្ញាណធាតសំដៅដល់ចិត្តដល់សេះ76ដួងទៀតចឹងទីទៀតពាក្យបច្ចេកទេសអស់នឹងយើងនឹងមានប្រើហតយៈបើយើងសំដៅដល់វត្ថុគឺឈាមកណាតែបើយើងនិយាយហតយៈហ្នឹងក៏គេអាចនិយាយថាចិត្តក៏បានដែរកណាតែបើយើងនិយាយពីវត្ថុដែលជាទីតាំងអាស្រ័យគឺបានដល់ឈាមហតយៈហ្នឹងហ្នឹងទេតែកន្លែងខ្លះក៏គេប្រើពាក្យជំនួសឲ្យដល់ចិត្តហ្នឹងដោយហតយៈហ្នឹងដែរដូចយើងប្រើពាក្យហរតីឯនោះអាហ្នឹងគេសំដៅដល់ចិត្តកណាអញ្ចឹងយើងមើលបរិបទនៃការពោលរបស់គេគេប៉ុចចង់និយាយពីអីដូចកណាថាអញ្ចឹងនៅខាងដើមមិនតាត់ឬក៏គេហៅថាខាងលើមកហ្នឹងគេនិយាយពីអីដោយកូនសិស្សម្នាក់គាត់សួរគាត់យកតាគាត់ស្ដាប់ឮតាឃ្លីបបន្តិចគាត់យកតាឃ្លីបបន្តិចហើយគាត់មកសួរថាម៉េចបានសម្ដែងអញ្ចឹងអីអញ្ចឹងហើយខ្ញុំសួរថាស្ដាប់ចប់នៅស្ដាប់ពីដើមដល់ចប់ឯអត់ព្រោះមិនដឹងថាគេនិយាយពីខាងដើមទីមកនិយាយរឿងអីមិនអញ្ចឹងមโนមโนវិញ្ញាណធាត76ដួងណាចឹងចិត្តទាំងឡាយដល់សេះពីបញ្ចវិញ្ញាណធាតនិងមโนធាតហ្នឹងគឺគេហៅថាមโนវិញ្ញាណមโนវិញ្ញាណធាតបានដល់ចិត្ត76ដួង
ូនអញ្ចឹងហើយណាគាត់ចាញ់ទៅជែកអ្ហ៎ចាញ់ទៅជែកមកមកអូមែនទៅជែកអីខ្ញុំថែមដង្ហើមមួយទៀតដែរអ្ហ៎អត់ទេខ្ញុំគាត់ថែមផលចាអូខ្ញុំដល់ថ្នាក់អត់ទាំងហ៊ានជិះឡានជិះកង់3ម៉ោងបើចឹងទៅខ្ញុំជូនទៅខ្លួនទៅអត់ទាន់អូគាត់ស្ទេហើយខ្លួនមកអត់ទាន់ទៅឥឡូវនេះគ្រូទៅវិញនេះខ្ញុំជូនទៅវិញជូនណាជូនរបស់ស្ទះផ្លូវទៀតបានហើយលោកបាននៅនិយាយរួមថាម energy ខ្ញុំព្រោះអត់មាន storage ទុកប្រើពីមួយថ្ងៃអស់មួយថ្ងៃហ្មងប្រើមួយថ្ងៃអស់មួយថ្ងៃហ្មងទៅដល់តែថ្ងៃខ្លះស្ទេអមិនរេសាវຕົកសោះអត់ទេបងគាត់ឆ្លោះសាក់ហើយសាច់ទៀវទៀវអត់ខ្លាំងអត់ទេតោះហើយណាមិញហើយណាចិនចៈបញ្ចៈទ្វារីវចនៈ1សម្បដិឆនៈ2ត្រូវបានគេហៅថាមโนធាតចៈមโนធាតផងហើយគេបញ្ចទ្វារនឹងសម្បត្តិឆណៈហ្នឹងអាស្រ័យអីគេអាស្រ័យនៅហតយវត្តវត្ថុភ្លេចទាំងដបទឹកភ្លេចទាំងអីទាំងអស់មានទឹកនេះចាំវាកងមួយខែទៅប៉ុនឲ្យធាត់វិញយ៉ាងមកថាប៉ុនតោះតោះនេះលេងបើមើលខ្មែរក៏បានដែរណានោះបញ្ចទ្វារាវេជនៈសម្បដិឆនៈសង្ខាតាបណៈមโนធាតចៈហតយៈនិសានិសេតាយេវៈបវត្តន្តិចំណែកឯមโนធាត3នោះឯងពលគឺបញ្ចទ្វារនិងសម្បដិឆនៈ2អាស្រ័យហើយនៅហតយវត្ថុបំណោះកើតឡើងបណ្ណៈចំណែកឯមโนធាត3ចាក់ដែរនឹងអវៈសេសានេះអវៈសេសាឃើញទេគ្នាទី70មើលឃើញទេលោកពូនៅក្រោយអវៈសេសាបណ្ណៈមโนវិញ្ញាណធាតអញ្ចឹងមโนវិញ្ញាណធាតបានដល់ចិត្តបានដួងចា76 76នឹងបានមកពីណាខ្លះនឹងចាដកទ្វិបញ្ចវិញ្ញាណ10នឹងសម្បដិឆានៈ2បញ្ចសិទ្ធដកនៅហេតុកៈឯងដកនៅហេតុកៈទាំងអស់អញ្ចឹងហេតុកៈសមបានដួងសល់5អីដូចសាររាប់ទាំងកិរិយាថ្ងៃមុនសល់3យើងរាប់តែវិបាកឯងចឹងដកពីហេតុកៈទាំងអស់ហៅថាមโนវិញ្ញាណហៅថាមโนវិញ្ញាណធាតនេះគេថាអង្គធម៌ឲ្យតានេះចឹងមโนវិញ្ញាណធាតនឹងបានដល់សន្តិរណៈ3សន្តិរណៈ3ណាអ៊ំណាហើយមហាវិបាក8ប
ដិសន្ធិទ្វយៈ2បឋមង្គមៈសហសនៈសន្តិរណៈមហាវិបាកបដិខៈទ្វយៈបឋមៈហសហសនៈរូបាវចរៈវសេនៈហតយាងនិសាយៈប្រវត្តន្តិចឹង10នេះបានដល់អីនេះ10នេះបានដល់អីចំចង់ហើយច្រត់មិនច្រត់អវៈសេសាញឹមមើលបល័យសិនណាអវៈសេសាបណៈចំណាយឯចិត្តទាំងឡាយដល់សេះដែលហៅថាមโนវិញ្ញាណធាតុហ្នឹងត្រូវបានអាស្រ័យហើយនៅហតយៈណាគឺមានសន្តិរណៈមហាវិបាកបដិខៈទ្វយៈបឋមង្គមៈហសនៈរូបាវចរៈវសេនៈហតយៈនិសាយៈនិសាយេវៈប្រវត្តន្តិអញ្ចឹងចំណាយឯជីចិត្តទាំងឡាយដល់សេះឡើងលើតិចមើលគេឡងនេះខាងនេះខាងនេះរីចិត្តទាំងឡាយដល់សេះមโนវិញ្ញាណធាតុសង្ខារតាចៈពលគឺមโนវិញ្ញាណធាតុផងប្រវត្តតមាណាការប្រព្រឹត្តទៅសន្តិរណៈមហាវិបាកដោយប្រភេទសន្តិរណៈមហាវិបាកទោសមូលចិត្តសោតាបត្តមៈហសនៈនិងរូបាវចរៈប្រវត្តន្តិរមែងប្រព្រឹត្តទៅដោយអាស្រ័យហើយនៅហតយៈនៅហតយៈវត្ថុអញ្ចឹងអាស្រ័យនៅហតយៈវត្ថុនឹងមានចិត្តមួយដួងយើងរាប់មើលមានចិត្តមួយដួងចា43ដួង43ដួងហ្នឹងបានដល់អីគេព្រោះយើងមើលមិញយើងមើលខាងលើមិញហ្នឹងមានអីគេដែលអាស្រ័យហតយៈវត្ថុដែរហ៎មโนធាត3អញ្ចឹងមโนធាត3អញ្ចឹងអ្វីដែលនៅសេះពីមโนធាត3ហ្នឹងមានអីគេទៀតមានសន្តិរណៈមានមហាវិបាកមានអីទៀតតោសមូលចិត្តហសនៈសោតាបត្តមេហសនៈនិងរូបាវចរៈចិត្តរមែងប្រព្រឹត្តទៅដោយអាស្រ័យហើយនៅបំណោះហតយវធនៅហតយវធអញ្ចឹងអូនបើកភាសាដីកាបន្តិចមកកន្លែងហ្នឹងតចូលភាសាដីកាបញ្យលខ្ញុំអត់យកសភៅនោះមកទៀតគ្នាទី70ហ៎អូកន្លែងនឹងការរៀនរាល់វិញសន្តិរណៈ3មហាវិបាក8បដិខៈនេះ2សោតាបត្តមៈនេះយល់ហើយតោះអញ្ចឹងយើងមើលអត់អីដាក់ប្រឡេមិញមួយរៀងវិញចាអូនអត់អីបងយល់ហើយ
ចឹងចិត្តចិត្ត43ដងជាមួយយើងរាប់ណាឥឡូវគេទីកំពុងនិយាយថាវាអាស្រ័យគេមិញអាស្រ័យហតិយៈហើយសរុបទៅស្មើនឹង43ចឹងអា10ដែលយើងហៅថាទ្វិបញ្ចវិញ្ញាណហ្នឹងវាអត់មានអាស្រ័យហតិយៈទេតើណេះចឹងវាអាស្រ័យតែបញ្ចប្រសាទរូប5ហ្នឹងមិនចឹងចឹងអ្វីដែលអាស្រ័យហតិយៈគឺនេះមโนធាត3មិនចឹងហ៎ហើយនឹងបូក30ទៀតឥឡូវយើងរកមើលនេះនៅក្នុងនេះគ្រប់30អត់សន្តិរណៈ3ហ៎មហាវិបាក8ហ៎អឺបដិខៈ2អានឹងថាតោសមុចិត្ត2មែនទេបឋមមេមែន2ក៏1ដែរហ្នឹងយកតែ1ហ៎ហើយហសនៈ1ទៀតមែនទេរូបាវចរៈមែនគ្រប់ទេ15 25 30គ្រប់ទេគ្រប់ទេអូនគ្រប់អញ្ចឹងទាំងអស់គ្នាសេចូលផងសេអង្គធចូលប៉ុន្តែបឋមមគ្គនេះយកមគ្គ1ចាក់បើផលអត់យកទេអញ្ចឹងអាលេខ10នេះគឺយើងយកហើយបានន័យថាយើងអាស្រ័យប្រសាទរូប5ប៉ុណ្ណោះតែកន្លែងហ្នឹងហេតុអីបងនិយាយគេដាក់ចូលគ្នាទីទៀតខ្ញុំប្រាប់មូលហេតុអីបងគេដាក់ចូលគ្នាហើយស្មើ43ណាពីព្រោះយើងបូក10បូក3បូក30បានស្មើ43មិនចឹងហ៎អញ្ចឹងហេតុអីបានជាគេដាក់កន្លែងនឹងគ្នានឹងចូលគ្នាឃើញអវៈសេសា2ដងហ៎អវៈសេសា2ដងអត់នេះអានេះក៏អវៈសេសាអានេះក៏អវៈសេសាផ្នែកខ្ញុំចង់បတ်ឯងកំលងុយដែរណាតោះបានមកបរៀនបានមកឈរអញ្ចឹងទៅមិនស្អីហើយណាអ៊ំហៅឃើញអង្គធននៅប៉ុន្តែចឹងសន្តិរណៈ3មហាវិបាក8តោសមូលចិត្ត2អឺមគ្គចិត្ត1ហសនៈ1ចឹងនៅក្នុងនេះយកអស់ហេនៅក្នុងហេតុកៈនៅក្នុងហេតុកៈយកអស់នៅហេតុកៈនៅមโนទ្វារមួយទៀតមែនទេកាលវិញនឹងយកអស់នៅយកអស់ហើយនៅសល់តែមโนទ្វារមួយទៀតទេដែលមិនទាន់យកហសនៈយកហើយកាត់ហើយនៅបើកាត់ហើយខ្ញុំបញ្យល់ហេតុអីបានកន្លែងហ្នឹងគេដាក់ចូលគ្នាគ្នាតែមួយតើណែនីសាយេវៈនេះអញ្ចឹងឥឡូវយើងមើលកន្លែងហ្នឹងតិចមើលនេះគេថាបណៈចំណាយឯអវៈសេសារីចិត្តទាំងឡាយដ៏សេះអេមមโนវិញ្ញាណធាតុសង្ខាតាចៈពលគឺវិញ្ញាណធាតុផងប្រវត្តមានាការប្រព្រឹត្តទៅសន្តិរណៈមហាវិបាកបដិខៈទ្វយៈចឹងបដិខៈទ្វយៈហ្នឹងមានន័យថាបដិខៈសម្យុត72ដួងទ្វយៈនេះ2ណាប៉ុ
បឋមមគ្គហសនៈរូបាវចរៈវិស័យអ្នកដោយប្រភេទសន្តិរណៈមហាវិបាកតោសមូលចិត្ត2សតាបតមៈ1ហសនៈចិត្ត1និងរូបាវចរៈចិត្តប្រវត្តន្តិរមែងប្រព្រឹត្តទៅនិសាយេវៈដោយអាស្រ័យហើយប៉ុណ្ណោះហតយវៈថោនៅហតយវធោអញ្ចឹងអាស្រ័យហើយប៉ុណ្ណោះអញ្ចឹងអានឹងទៀងឯអូនទៀងតែនឹងអាស្រ័យហតយវត្ថុអញ្ចឹងចិត្តទាំងឡាយ30ដួងទៅយកទៅ30ហ្នឹងមែនទេ10ដួងនេះវាអាស្រ័យគេបញ្ចៈប្រសាទរូបអញ្ចឹងវាអាស្រ័យប្រសាទរូបអញ្ចឹងចិត្តទាំងឡាយ30ដួង33ដួងបើយើងនិយាយទៅ33ដួងមែនទេមែនអត់បើយើងជារួមនិយាយជារួមអាស្រ័យហតយវត្ថុចា33ដួងចឹងចិត្តទាំងឡាយ33ដួងអាស្រ័យហើយនេះបើសិនជាគេដាក់30បូក3ឃើញអត់ឃើញទេ30បូក3ហ្នឹងគឺអាស្រ័យហើយនៅហតយៈវត្ថុតែប៉ុណ្ណោះចឹងជាអេកន្តៈឯអេកន្តៈចឹងអ្វីដែលគេបល័យគេអត់បាញ់បែកចែកជា2ឯបល័យគេដាក់តែមួយចូលគ្នាហ្នឹងយើងមិនញែកឯយើងមិនញែកឯយើងមិនញែកប៉ុន្តែបល័យគេអត់ញែកដោយសារអីវាជាអេកន្តៈភាពជាអេកន្តៈគេចង់សម្ដែងពីភាពជាអេកន្តៈហេតុអីបានជាអេកន្តៈទ្វេបញ្ចវិញ្ញាណ10នេះវាអាស្រ័យប្រសាទរូបជាអេកន្តៈអូអានេះវាក៏ជាអេកន្តៈអានេះក៏វាជាអេកន្តៈអញ្ចឹងគេប្រាប់ថាអាស្រ័យ3នេះជាអេកន្តៈគេចង់បញ្ជាក់បញ្ជាក់អញ្ចឹងគេចង់ប្រាប់កន្លែងហ្នឹងបានជាគេប្រមូល10ផង3ផង30ផងមកជាខ្សែ3គេចង់និយាយអំពីភាពជាអេកន្តៈទេប៉ុន្តែអេកន្តៈដោយប្រភេទកន្លែងខុសគ្នាជាអេកន្តៈនៃហតយៈអេកន្តៈហតយៈនិងអេកន្តៈប្រសាទៈប្រសាទរូបតើណែបងទាវបងទាវឯងភ្នែកមីមីដូចតែខ្ញុំណែហ្នឹងហាភ្នែកដូចងួយគេងខ្ញុំក៏ត្រូវឆ្នាំភ្នែកដាក់ដែរយើងស្អិតស្អិតភ្នែកតាកណែចាអត់អីទេលោកពូចាពូមិនដែលស្គាល់ឆ្នាំភ្នែកមិនដែលស្គាល់ស្អីមិនទេតោះអញ្ចឹងជាមួយអវៈសេសាទី2មើលគេនិយាយពីអីណោះពូអវៈសេសាហ្នឹងព្រោះ76ដួងហ្នឹងអស់នៅគេយកមកនិយាយអស់នៅតែនិយាយអស់30 33អស់30ទេតែនិយាយអស់30ទេនៅសល់ប៉ុន្មានទៀតសល់46ទៀតណោះសល់46ទៀតណោះអញ្ចឹងអវៈសេសាកុសលាកុសលៈកុសលាមែនកុសលាកុសលកុសលចិត្តទាំងអស់មានមែន21ដកមិញមែនចេញអីមិញបឋមអមៈមិញយកចេញមួយអីអស់មួយអីអញ្ចឹងកុសលសល់មែនណាអីចុះយើងឆ្លើយយ៉ាងនេះមែនចុះយើងកំពុងរកទាំងអស់គ្នារកទាំងរកព្រាវហ្នឹងរកដោយសារអង្គធម៌ខាងលើណាចប់ទៅយើងរកហ្នឹងឡាមើលបើចប់ហើយនេះអាចប់ហើយណាហោះឥឡូវយើងអត់ទេចឹងក៏សល់មិញដកចេញបានតែមួយណាក្រៅពីនេះសោះហេតុកៈហ្នឹងមិនចឹងចឹងក៏សល់ដកចេញមគ្គចិត្តមួយសល់ហ្មង20អវៈសេសាកុសលាកុសលៈអញ្ចឹងកុសលាអកុសលៈមានអត់
ចឹងអកុសលមិញដកស្អីគេអស់ពីហីតោសាអញ្ចឹងសល់ប៉ុន្មានសល់10នេះយើងរកតាមខ្លួនឯងណាអត់តន់និយាយរឿងនេះទេណាហ៎បន្តមកគេប្រាប់ថាកិរិយាកិរិយាចិត្តកិរិយាចិត្តមិញដកអស់ប៉ុន្មានហីកិរិយាចិត្តទាំងអស់មិន20ហីដកអស់ប៉ុន្មានដកអស់ពីហីដកអស់ពីសល់ប៉ុន្មានអូហ្នឹងហើយអូដក5ទៀតដក2ដក2ហើយនឹងដកកិរិយានោះ5ទៀតហ្មង7ទេណា7ចឹងសល់តែ13ទេណា13ហ៎ហ៎ចានេះលេខហ្មងសេះឲ្យមើលអត់យល់ខ្លួនឯងចឹងនុវត្តវៈសេនៈបណនិសាយៈអនិសាយៈអនិសាវាអាស្រ័យផងនឹងមិនអាស្រ័យមិនអាស្រ័យផងអញ្ចឹងគេប្រាប់ថា42ឥឡូវយើងរកឃើញខុសបងតែកន្លែងនេះមានដកកិរិយាណាខាងលើនោះបកតវិមាកអត់ទេខាងលើនោះខាងលើនោះយើងមិនយករូបវចរៈទាំងអស់15ដល់5มันមានរូបាវចរៈកិរិយា5ដែរហើយបើនៅក្នុងកិរិយាដែលជាហេតុកៈអូដកនេះទៀតនោះហសនៈដកហើយឯងនៅក្នុងហេតុកៈកិរិយា3ហ្នឹងដកហសនៈហើយឯងហើយដកមโนធាតដកហើយឯងជាយ៉ាងនេះលើមួយមែនលើមួយកិរិយាចិត្តទាំងអស់20 20ដកហសនៈ1 19ដកបញ្ចៈទ្វារ1 18ដកកិរិយាប្រូបាវចរៈ5ទៀតសល់13បាត់តា1ប្រសល់ដកនេះដកទាំង8នឹងយកប្រូបាអត់យ៉ាងដែរដាក់ប្រូបាអូមានតាប្រសល់មានតាកិរិយាហ្នឹងហើយទៅរៀបដល់20រៀបដល់ទាំងរាវណានឹងរាវណារាវតាមបាថៈលើលើ15 25 33 33មើលក្បួនខ្ញុំសិនកុសលយក15ត្រូវហើយអកុសលយក10ត្រូវហើយហ៎ដកនេះធម្មធម្មតតាដកមួយហ៎កុសលហ៎បាទកុសលដាក់4នឹងយកដកមួយហ្នឹងនឹងយក4ហ៎កុសលដាក់4ឈប់15 10កិរិយាយក13នេះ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 នៅពាក្យនុត្រៈនេះមួយទៀតឯនុត្រៈនេះនុត្រៈនេះនៅក្នុងលោកុត្រៈចិត្តណាអញ្ចឹងកុសលកន្លែងនេះលោកុត្រៈចិត្តដែលជាមគ្គកុសលហ្នឹងដកបឋមមគ្គមួយចេញដកបឋមមគ្គមួយចេញលោកុត្រៈចិត្តនៅសល់7
យក7ណាបើយក7គ្រប់ទេយក7ទាំងកុសលយ៉ាងនេះកុសល3ហ៎មើល7ហើយនឹង13 45លើ3អញ្ចឹងយកស្អីគេវិញកុសលនេះដកអីវិញកុសលកុសលដែរនឹងមិនអត់យកដកអីលោកគាត់ដាក់ចេញកុសលលោកដាក់ហើយកុសលអីទូបាអញ្ចឹងអញ្ចឹងសល់កុសលនេះនេះណាស់ដែរមកឡៃនេះផែដកទៀតដកកន្លែងនេះទៀតអរូបាវចរៈព្រោះបើសិនជាញោកសោទាំងអស់វាជាប់ជាប់អរូបដែរផាណាក៏បានដឹកបាត់ភ្នែកគិតញោណៃនេះសិនអរូបវិបាកនេះមិនមានកសោដែរតើវិបាកហ្នឹងកសោអូវិបាកអីហ៎អូខេទៅវិញចឹងចឹងរកអង្គធម៌ខ្សែ3នេះឃើញយើង7 6ដក30វាត្រូវឃើញ46តែពេលឥឡូវនេះគេយក42យកដក33អញ្ចឹង42អញ្ចឹងកុសលមហាកុសល8អរូបាវចរៈកុសល4វាស្មើនឹងអីគេ12មគ្គចិត្ត3 17ត្រូវអត់យើងយកចាំមើលឡើងកុសលហ្នឹងយើងយកតាមហាកុសល8អរូបាវចរៈកុសល4យកមគ្គចិត្ត3ព្រោះមគ្គចិត្តកុសលយើងដកចេញ1ហើយបឋមមគ្គហើយអរូបាហ្នឹងវាយកគេយកទាំងអស់ខាងលើឯហ្នឹងទៅដកវាចេញទាំងឯទៀតមកគេយកទាំងអស់ឯហ្នឹងអញ្ចឹងកន្លែងកុសលកន្លែងហ្នឹងយើងយកតែមហាកុសល8អរូបាវចរៈកុសល4ហើយនឹងមគ្គចិត្ត3អញ្ចឹងស្មើមែនមហាកុសល8បូកនឹង4 12 12បូក3 15ត្រូវហើយហើយដល់ពេលអកុសលយក10ព្រោះយើងដកបដិខៈចេញអញ្ចឹងហ៎អញ្ចឹង15នឹង10 10មែន25 25បូកនឹងកិរិយាចិត្តកិរិយាចិត្ត13វាក៏នៅលើណាអត់គ្រប់42ហ្នឹងវាឡើង43មែនទេលោកលោកកតរៈយើងអត់ទាន់ដកមួយចេញមែនអត់ទេលោកកតរៈបើយើង15បូក10 25 25បូក13បើបានចឹងដល់លោកកតរៈយក14ទេគឺដល់វិបាកអីចឹងទោះអញយកអកុសល3ដាក់ទៅកន្លែងកុសលបានអូហ្នឹងហើយឥឡូវចឹងនិយាយចេះកិរិយាយើងយក13តរាត្រូវអត់អញ្ចឹងកុសលមិញយើងយក15ដោយសារចូលមគ្គ3ក្នុងនឹងហើយហីចូល2លោកកុត្រាទៅហើយអញ្ចឹងលោកកុត្រាយើងយកតែផល4ហ្នឹងអញ្ចឹងហ៎អូអូខេតែយើងយកកុសល12វិញឥឡូវយកផល4មើលត្រូវអត់ហ៎ប៉ុន្តែជួយបោកគ្នាជួយរអង្គធរគ្នារអព្រាវដូចគ្នាណាមិនព្រាវហីមានន័យថាយើងដកអង្គធរពីលើឥឡូវកុសលយក15អកុសលយក10កិរិយាយក13អញ្ចឹងមគ្គកកុសលហ្នឹងយើងបូកខាងលើនឹង15ហ្នឹងវាចេញមគ្គ3ហើយហីអញ្ចឹងកន្លែងហ្នឹងយក4ផល4ត្រូវហើយលើបូកឃើញ42អត់គ្រប់ហើយអូគ្រប់ហើយជោគជ័យហើយតែដៃមួយរត់តឃើញណាបាញ់មើលសភៅទេ
ចឹងកន្លែងនេះយើងយកផលអាចិតណាលោកកតរៈនេះផលអាចិត4កិរិយា1310 25 25 38 42កុំមមរត់តឃើញហ៎បាច់ទៅមើលស្អីទេចឹងកន្លែងនឹងយើងមើលបន្តិចណាចិត្តទាំងឡាយស្មើនឹង42ដួង42ដួងហ្នឹង42ដួងនឹងអាស្រ័យនៅហតយៈក្តីអាស្រ័យនៅហតយៈវត្ថុក្តីនេះអនិសាយវានិសាយវានឹងគឺអាស្រ័យនៅហតយៈវត្ថុក្តីអនិសាយវាមិនអាស្រ័យហតយៈវត្ថុក្តីរមែងប្រព្រឹត្តទៅអញ្ចឹងចិត្តទាំងឡាយនឹងបើវាស្ថិតនៅក្នុងរូបភូមិចិត្តទាំងឡាយ43ដួងមិញណាអា42ដួងមិញនឹងមានអីគេខ្លះកុសល15អកុសល10អីគេទៀតកិរិយាចិត្ត13និងផលចិត្ត4ហ្នឹងបើសិនជានៅក្នុងរូបភូមិវាមានរូបហ៎មានអញ្ចឹងអាស្រ័យអាចអាស្រ័យហតិយៈបានទេបានចុះនៅក្នុងអរូបភូមិនៅក្នុងកុសលមិនដោយអរូបបាវចរៈចិត្តទៅហ៎ដោយចឹងបើវានៅក្នុងអរូបភូមិវាមានវត្ថុអាស្រ័យហ៎អត់មានទេមកឆ្លើយស្រួលតិចមើលស្អាតលះនេះមើលអត់មានទេរៀងថយក្រោយតិចចឹងចឹងកន្លែងហ្នឹងគេប្រាប់ថាចិត្តទាំងឡាយ42ដួងដែលមានទាំងអរូបភូមិដែលជាកិរិយាហ្នឹងអីគេកិរិយាហ្នឹងកុសលដែលជាអរូបភូមិមែនអត់ចឹងវានៅក្នុងចិត្តទាំង42ដួងហ្នឹងមិញហ៎នៅហ៎នៅចឹងកាលណាវានៅប្រសិនបើវាជាបកគលដែលនៅក្នុងរូបប្រងហើយវាកើតចិត្តនងវាអាស្រ័យនៅហតយៈវត្តថោតែប្រសិនជាអរូបប្រងវិញវាអត់មានអវៈអត់មានវត្ថុផងហ្នឹងតែសួរថាវាអាចកើតបានទេចិត្តនឹងអាចកើតបានទេចិត្តនឹងកើតបានក៏ប៉ុន្តែអត់មានទីអាស្រ័យទេអត់មានវត្ថុជាទីតាំងទេបើខាងអត់មានរូបផងមានតានិមធម៌អញ្ចឹងសួរថាតួចិត្តណាតួចិត្តដែលជាកុសលដែលជាយើងហៅថាអរូបាវចរៈកុសលយើងមិនមានចិត្តហ្នឹងហ៎ហើយនឹងមានអរូបាវចរៈកិរិយាយើងមានចិត្តហ្នឹងអត់នៅក្នុងតរាងចិត្តយើងចិត្តហ្នឹងមានទេមានចុះក្នុងអរូបប្រមមានតួរូបធម៌ហ៎អត់មានទេតែសួរថាចិត្តនឹងអាចប្រព្រឹត្តទៅបានអត់អរអសញ្ញេសាទេផងទេច្រឡំហើយអសញ្ញេសាទេដែលមានតជីវតានេះអរូបប្រមអរូបប្រមមានន័យថាអត់មានរូបតែមានចិត្តអញ្ចឹងចិត្តនឹងអាចប្រព្រឹត្តទៅបានទេបានគាត់តែអត់មានអាស្រ័យអត់មានអាស្រ័យនេះនេសាអនិសាអ្នកវា
អត់មានអាស្រ័យនឹងរូបធម៌មួយណាទេចាចាអញ្ចឹងបញ្ហាតួសោះវាហ្នឹងវាអត់មានហេតុវាអាស្រ័យទេតែសួរថាវាមានអត់ចុះអ្នកគូថាលើអរូបវចរៈប្រសល់នេះវាអរូបចាអត់មានរូបទេខ្ញុំអត់មានរូបទេចាហើយមានតែចិត្តទេនិស្សិតចាមានមាននាមធម៌សុទ្ធចាមានធម៌ទៅនៅកន្លែងណាស្គាល់វាអត់វានៅកន្លែងណាទេវាជាបាតុភូតធម្មជាតិចាវាជាបាតុភូតធម្មជាតិចុះសុទ្ធសាធហ្មងតែគ្រាន់តែវាអត់ស្រ័យវត្ថុទៅយើងវាបាក់សម័យបាក់សម័យថាវាធ្វើការមិនកើតបើវាអត់មានរូបយើងចាយើងអាចដឹងបានដោយសារថាវាហ្នឹងហើយនៅពូនៅក្នុងបញ្ចវរការៈមានន័យថាមានរូបធម៌ដែលជាតាំងទីតាំងអាស្រ័យដល់ពេលយើងនិយាយទៅយើងយល់ព្រោះយើងមានអាតួរូបហ្នឹងដែរតែដល់ពេលនិយាយពីអរូបាវចរៈចិត្តមានតានាមធម៌សុទ្ធវាធ្វើការមិនទៅបើនាមធម៌សុទ្ធហ្នឹងហើយអត់មានដឹងទៅធ្វើការជាកុសលជាអកុសលមិនកើតអញ្ចឹងជាទួនជួចិត្តទួចិត្តសុទ្ធសាបដូចផាន់ទេគាត់ឆ្ងល់លោកឆ្ងល់ហ្នឹងមិនអីមានអីខុសទេឡើយណាក៏គេហ្នឹងគេឆ្ងល់ដែរអញ្ចឹងសួរថាតបងតួហាត់វាទៅណាយើងឃើញតួហាត់វាដែលជារូបរាងទូសាបមិនអញ្ចឹងជួសោះវានៅណានៅក្នុងហ្នឹងចាតួសោះវាដែលគេបញ្ចូលហ្នឹងតែគេចាតែដល់ពេលគេឈួរថានៅពេលដែលវាមិនទាន់បញ្ចូលក្នុងហាត់វាដឹងនៅណាតែសួរថាប្រភេទសោះវាប្រភេទហ្នឹងមានអត់ដឹងនិយាយរួមដូចអ៊ីនធឺណិតអញ្ចឹងវានៅកន្លែងណាឥឡូវចាវានៅក្នុងកម្មវិធីរបស់គេនោះតែដល់ពេលវាអត់អាស្រ័យដុំណាមួយអញ្ចឹងវាយ៉ាដល់ពេលយើងអង្គុយអាស្រ័យដុំអាផ្លិតដែលជាដុំអ៊ីនធឺណិតយើងថាអំណងតែតាមពិតវាជាបបាក់អញ្ចឹងមិនដល់អ្នកហ៎យល់ទេណាពូថាយើងថាជាស្អីក៏ថាទៅប៉ុន្តែគ្រាន់ថាជាតួនាមធម៌ជាតួបាតុភូតធម្មជាតិដែលវាធ្វើកិច្ចការនោះបានចិត្តគ្រូខ្មោចមានរូបដែរអត់ណាខ្មោចមិនចិត្តចេតសកខ្មោចសំដៅលើអីគេអានេះសំដៅលើសាកសពនោះមែនអត់ទេខ្មោចគេនិយាយខ្មោចលងអត់លងអីណាគេប្រែទៅអីចឹងប្រែនឹងមានអញ្ចឹងមិនយ៉ាងមិនយើងកាមលោកគេសពានិបិកាមលោកគេលះផន់តែក្នុងកាមលោករមែងកើតឡើងនៃវត្ថុរូបនឹងបានទាំងអោះហើយវត្ថុរូបនឹងស្អីគេប្រសាទរូប5ហត្ថយៈ1ហ្នឹងដៃជើងឯងដូចគ្នាហ្នឹងប៉ុន្តែគាត់តែមានសន្តានអាខ្លះតែក្រុងឆ្អឹងសុតហ្នឹងក៏មានកែហៅ8មួយយ៉ាងពួកមានតែក្រុងឆ្អឹង8មានប្រមាណពួកអស់ចឹងហ្នឹងមានរូបវត្ថុដែរមានយើងមើលវាឃើញចាអញ្ចឹងបាត់ធ្វើ8មួយឃើញហ្នឹងឯងបើណៃមើលទិញសិភៅមួយនិយាយតែពី8សុតទៅឃើញឯងរូបរាងមិនក៏មានដែរណោះ3ដកលេខ6លោក5ទៀតអ្នកថាអនឯងចម្រើនបានឈានទៅហើយតើមើលវាទៅឃើញហើយអេហើយឯងមានដេកតែគេថាហ្នឹងឯងហ្នឹងឯងអាហ្នឹងបានយកទៅយកបែងចែកអត់ចេញថាវាមានឬមិនចឹងហ្នឹងឯងទៅខ្លាចចាអាចិនតៃយៈចិនតៃយៈចិនតៃយៈឯងនឹងដល់តែមានហើយការយកកម្មថាការនៅខ្វិចគាត់ធ្វើឃើញខ្មៅហើយខ្ញុំគាត់ជឿខ្ញុំចង់តែសាកសពជឿគេខកខុសគ្នាខកខុសខ្ញុំមានតែគាត់នៅក្បែរធ្លាប់ខ្មោចលងអីចឹងគាត់និយាយគឺខ្មោចលងគាត់ឃើញមានមនុស្សស្រីហ្នឹងវាគាត់ជីកកង់មកនៅមានតងហ្នឹងមានមនុស្សស្រីលេងតែអ្នកសក់ហើយប្រឈើកូនចាស់ដល់ពេលហ្នឹងគាត់ហែកខោឲ្យទៅសុំគាត់ទៅសុំចេះគេដេចឹងណាឯអ្នកភូមិហ្នឹងថាកុំទៅតែនឹងប្រាក់ខ្មោចទេដល់ពេលហើយគាត់ជីកទៅចឹងដល់ពេលស្អែកហ្នឹងគាត់ជីកមកវិញផ្ទះហ្នឹងឡើងវាចាស់
បាក់បែកអញ្ចឹងណាគាត់ថាគាត់ឃើញមែនគាត់និយាយថាគាត់ឃើញមិនគាត់ជួបវាវានិយាយលេងមួយបើចាំឃើញខ្មោចទៅវត្តអូតែកូនចាស់ញ៉ាំគ្រាប់តែនិយាយថាតែដើមពោនោះមកឡងខ្ញុំទៅទៅមកមកខ្ញុំវិញក៏ក៏ប្រហែលខ្ញុំអត់ឃើញទេខ្ញុំមកដែរឃើញតែខ្ញុំឆ្ងល់ឥឡូវអញ្ចឹងអញ្ចឹងនិយាយថាដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាយើងនឹងទៀមទីឲ្យយើងឃើញតាមព្រៃភ្នែកបានយើងហៅថារបស់នឹងវាមានតែអញ្ចឹងតែអវ័យអវ័យគ្រប់យ៉ាងវាហួសវិស័យយើងតែសួរថាយើងអាចដឹងបានទេបានចម្រើនចិត្តបានដែលអាចឃើញបានដូចជាឈានចិត្តឃើញបានដូចជាអភិញ្ញាចិត្តឃើញបានចឹងអភិញ្ញានឹងឃើញឃើញប្រើរូបាវចរៈកុសលនឹងអរូបនឹងរូបាវចរៈកិរិយាឯងតោះនេះបើព្រះអរហន្តលោកប្រើកិរិយាដែលជាបញ្ញមឈានបើសិនជាបុថុជនក៏អាចបានឈានចិត្តឈានចិត្តដែរប្រើរូបាវចរៈកុសលបញ្ញមឈានចម្រើនឈានទៅឃើញហើយចង់ឃើញខ្មោចចិត្តដោយលោកគោមានប្រសាសន៍បែងថាមានចិត្តជាកុសលអានោះស្អីវាខ្មោចតែមែនទេព្រំខ្មោចដែរឯងសំគាល់នឹងគឺអបាយភូមិ4ហើយនឹងទេវតា6ក៏ឯងហៅថាខ្មោចបានដែរដូចជាទេវតារក្សារកកតីរកទេវតាមិនទេវតាថាទៀតហើយសួរថាគេមានអត់មានទេឯងសួរដល់ជួនគេរងថ្ងៃហ្នឹងមិនដឹងដល់ជួនគេអត់ផងតោះនេះហើយប៉ះទេវតាមិនឆានទឹកថែអីគេអាចមានកម្លាំងអាចមិនធ្វើបាបប្រហែលបានដែរហ្នឹងចាហើយបើសិនជាឯងឃើញវិញឯងហៅសង្ស័យដល់រួចទេនេះបើពើសັດទេរិឆាចឹងអូនឯងសម័យទៅកាលណាអូនឯងឃើញសត្វដេរឆានយ៉ាងណាឃើញពួកប្រែតពួកខូតអីទាំងអស់ហ្នឹងដូចគ្នាអញ្ចឹងដែរអត់ទេខ្ញុំសើចនឹងខ្ញុំសាក់ចំណុចមួយគាត់14 20ឆ្នាំជាងគាត់គាត់មានបានតិចតែអញ្ចឹងអ្នកហើយគាត់4មើលថាគាត់ប្រដៅខ្លួនឯងដល់ពេលមកអ៊ំខ្ញុំឈឺលោកលោកបានសមាធិដល់មកអ៊ំឈឺមកម្ដាយគាត់ទៅសុខហើយហ្នឹងហើយគាត់អង្គុយបញ្ជូនចិត្តជូនកុសលហ្នឹងហ្នឹងដល់ផងចំណុចមួយហ្នឹងគាត់មានសង្ឃឹមការហ្មងហើយឥឡូវគាត់ឯងគាត់មូលដែរគាត់ប្រសិទ្ធិគាត់នៅស្រុកមកខ្ញុំអញ្ចឹងណាគេមកគាត់ពីថៃមកហ្មងពួកគាត់គាត់ល្អគាត់ជ្រះថ្លាហ្មងណាហើយកាលមកអង្គុយធ្ងន់ហ្នឹងគាត់សមាធិជូនចិត្តមកអញ្ចឹងណាចា៎អូខេឥឡូវមិញខ្ញុំសើចនឹងសើចរឿងអីលោកពូគាត់ខ្វល់តែគាត់មានភ្នែកហើយគាត់មើលគេឃើញគាត់ថាចេះចុះអាមួយនឹងវាអត់ភ្នែកវាមិនដាក់មកគេមកពួកឯងវាមានភ្នែកមែនអានឹងគេឡងអូនឯងត្រូវចាំលោកពូវិញអានឹងគាត់អត់មានភ្នែកអានឹងវាអត់មានភ្នែកមែនអូខេពេញហើយបើអត់មានរូបគាត់ទៅតែបានរូបគាត់
គ្រូថ្នាក់ចរាចរណ៍ពេញណាស់អូយឥឡូវអាស៊ីនោះអត់មកលពូម្ដងលពូក៏ផ្លែងស្នាអូយលពូថ្ងៃនេះក៏ប្លែកស្ងួតមែនតើហ្មងបញ្ហាជួយឆ្លើយសំណួរលពូទីមកបញ្ហាអរុបប្រមនឹងបាត់ផ្លែពីបោកបុកគ្នាហ៎គាត់ហាមិបោកវាដើរបោកគ្នាគាត់តែមានសក់គ្រប់ហើយណោះអាឯងមានភ្នែកនៅតាមបោកគ្នាមែនលពូភ័យខ្លាចដើរបោកគាត់ណាភ័យខ្លាចគាត់ភ័យខ្លាចគាត់អត់ភ្នែកដើរបោកគ្នាគាត់តែអូផ្នាជួយឆ្លើយតិចមើលហ៎ហូនឆៃអត់ចាញ់នេះនេះអាចគឺបបាយនេះចង់ទៅកើតតែមិនកើតមានរូបមានរាងមកលពូណាឥឡូវលពូគិតចេះឥឡូវនេះខ្ញុំគិតខ្លួនឯងណាតែយើងពិចារណាទាំងណាទាំងអស់គ្នាមើលត្រូវអត់បើយើងពាក់ពន់តួថាប៉ះប៉ះហ្នឹងគឺប៉ះផុតតាពីរំត្រូវអត់ហើយផុតតាពីរំអាស្រ័យតកាយតែម្យ៉ាងមែនទេដែលយើងថាអត់មានភ្នែកឲ្យបុកគ្នាហ្នឹងតែដល់ពេលមានតានាមធោះតិចធិតប៉ះនឹងប៉ះមកចេញចាំពាកបុកគ្នាមកពូវាជាខ្សោយតើមែនទេមានមែនជាខ្សោយវាជាធម្មពលមួយជាបាតុភូតធម្មជាតិមួយដែលវាអត់មានអាស្រ័យរូបណាមួយអាហ្នឹងដូចខ្ញុំមានប្រសាសន៍ថាប្រព័ន្ធអ៊ីនធឺណិតឧទាហរណ៍ដាក់ពីរជាប់គ្នាក៏វាមិនអាចបុកគ្នាហ្នឹងហើយហ្នឹងហើយទៅដល់រីគ្រាចារបស់វាវាមិនមែនតែកតងផ្នែកហ្នឹងណាតែគាត់និយាយថាពាក្យតប៉ះគ្នាហ្នឹងមានន័យថាយើងប៉ះផត់តពីរំនេះប៉ះកាយនេះហើយដល់ពេលអត់មានតួកាយនឹងផងបានស្អីតប៉ះនឹងនិយាយចឹងចោះយើងថាលោកពូគាត់បរំពោះពួកអរុបប្រមថាខ្វះអត់ទាំងឃើញតែដាក់ទៅពេកណាយើងព្រួយសបល់ខ្ញាក់ខ្ញាក់អាហ្នឹងមិនវិញអាចប៉ះគេដែរជួនកាលខ្ចូលក៏អាចធ្វើឲ្យអញ្ចឹងចាអញ្ចឹងយើងចាប់ព្រឺនឹងយើងចិត្តយើងខ្លាចដល់មានរឿងខ្លះតឲ្យលោកជួយបកស្រាយចឹងអាហ្នឹងថតពីអារម្មណ៍ទៀតហ្នឹងលោកចាស់ឥឡូវនៅក្នុងបន្ទប់អ្នកឯងចិត្តខ្លាចខ្មោចបំខ្លាចបំព្រឺក្បាលចឹងអាហ្នឹងថាចិត្តយើងមិនអោនចិត្តនេះថាអោនចិត្តវាខ្លាចដូចយើងនិយាយរឿងខ្មោចយើងខ្ញុំមិនខ្ញុំនៅតាមរាយនៅរូងតោមួយតែពេលជុំមកដៃក្រាទៀតបោមួយអត់ទីអូអាចទៅទៅបងនៅក្បែរដើមដុំគល់ដុំចាចាចុះពងរែងប្រន់បាត់ការហ្នឹងចាចូលឯងប៊ូមកមកប្រែបើដែរប៊ូចឹងចាខ្ញុំនោះដូចមានស្អីដើរកាត់ចឹងហ្នឹងដូចឯងហោះចាបាទហើយខ្ញុំភ័យមែនទេឈប់ stop ចឹងតោះបងងាកមកក្រោយចាចូលវាមកខ្ញុំញាក់អូយទៅគេចោលវាឆ្កែនេះឈប់ក្រោយខ្ញុំហើយខ្ញុំចូលក្នុងវិញចាំខ្ញុំចង់មកមួយយកដៃលោកមកមួយអំពីតាមក្រាលទៀតហើយឆ្កែឈឹងហើយដល់ឆ្កែហើយដល់ខ្ញុំងាកមកក្រោយខ្ញុំប៊ូវា
តែខ្ញុំថាស្អីគេគេខ្មោចលោកហ្នឹងចូលងារមកក្រោយខ្វាច់អូឆ្កែអាកែនេះមកចូលក្រោយខ្ញុំនេះតែឆ្កែនេះឆ្កែនេះគេអាយយើងទេឆ្កែឆ្កែមែនតែឃើញអាឆ្កែហ្នឹងវាវាមើលទៅកន្លែងមួយកន្លែងហ្នឹងតែចូលមកហោះកាត់ចូលផ្សេងអញ្ចឹងខ្ញុំភ័យខ្ញុំងារមកក្រោយចូលរូងវិញឃើញអាឆ្កែហ្នឹងក្រោយឆ្កែយើងហ្នឹងអាចូលចាប់ឆ្កែក្រោយហ្នឹងគេឃើញឆ្កែអរៀនចាំតែឆ្កែរបស់តាបាទតែឆ្កែហ្នឹងមកដល់នេះអត់ទេមកមកកំពុងម្ចាស់ឃើញម្ចាស់ប្រតិបត្តិការវាតែមកទេខ្ញុំនឹងមានដែរទៅកដាលទីចូលវិញហើយចាំដល់យប់នោះភ័យតាមបើមានអីទេហើយបាក់គេអាវូនឹងខ្យល់ចូលភ័យពេកវាមកប្រទះនឹងឆ្កែនឹងជឿធឿនខ្ញុំនឹងមកជន់ទៀតហ៎មានតែឆ្កែពុកបែចង់ដាច់ផ្ងាក្រោយបណ្ដាលហ្នឹងឯងបើសិនជាមានមកមែនថាឯងឆ្កែវាចុះឆ្កែយើងចាំនឹងហើយយើងអត់បានថាបណ្ដាឆ្កែគេថាមើលមើលមកមានឈ្មោះមានខ្មោចគេថាទេគេថាឆ្កែដែរមិនថាមកពីយើងវាភ័យអើយតោះខ្ញុំចង់សាមើលអត់ឃើញហ្នឹងបានមើលខ្លះក៏អត់អត់មកនៅបានមិនដែរខ្ញុំនិយាយអញ្ចឹងខ្ញុំនឹងនិយាយថ្នាក់ណាខ្ញុំភ្លេចឯងរាល់ថ្ងៃហ្នឹងឯងកុសលហ្នឹងឯងកុសលថ្នាក់កាមខ្ញុំនិយាយដដែលណាកុសលថ្នាក់កាមហ្នឹងវាដឹងឲ្យផលពេលណាបើសិនជាឲ្យផលឃើញភ្លាមភ្លាមដូចមគ្គចិត្តណាដូចមគ្គកុសលវិញណាយើងរាល់ថ្ងៃនឹងធ្វើងប់ព្រោះឈ្មោះគ្នាធ្វើហ្មងណាតែវាអត់ឲ្យផលភ្លាមអញ្ចឹងវាអត់ដឹងថាឲ្យផលពេលណាវាអត់ទៀងអញ្ចឹងបានជាយើងរួមគ្នានឹងសង្ស័យថាបានមែនអត់អីអត់អកុសលក៏ដូចគ្នាបើគ្រាន់តែចាប់ដើមធ្វើអកុសលភ្លាមណាដូចខ្សែភ្លើងឆក់ត្រូតឲ្យដឹងអញ្ចឹងហ្មងណាខ្ញុំជឿថាអត់មានណាហ៊ានធ្វើទេដោយសារតែអត់ដឹងនឹងឯងដោយសារតែវាមិនអោយផលឃើញព្រមព្រៀងនោះអ្នកខ្លះឃើញនាំគ្នាតែ share Facebook ថាឃើញតែធ្វើតាអក្រក់សោះបានផលល្អហើយអ្នកខ្លះឃើញតែធ្វើល្អតែបានផលអក្រក់អញ្ចឹងនាំគ្នាសង្ស័យអាល្អនឹងបានមែនអត់អាក្រក់នឹងបានមែនអត់ចុះឃើញអ្នកនេះវាអញ្ចេះឃើញអ្នកនោះវាអញ្ចោះអញ្ចឹងបានថាកុសលថ្នាក់កម្មនឹងអោយផលមិនទៀងកុសលទៀងវិញអីរូបាវចនៈកុសលបើអត់មានអន្តរាយកកម្មឯណានេះមួយមកកាត់ដាច់ទេដឹងតែអត់ផោះក្នុងជាទី1អូតូម៉ាទិកទៀងឃើញផោះគេទៀងហ៎អញ្ចឹងផោះដែលជានិយតៈហ្នឹងដែលទៀងហ្នឹងគឺចាប់ពីឈានចិត្តឡើងទៅឃើញហ៎ហ៎បងមគ្គចិត្តវិញឲ្យផោះភ្លាមហ្មងមគ្គចិត្តថ្ងៃបងណាផោះចិត្តកាត់ហ្មងនោះអត់មានចាំកាលអត់មានចាំប្រវាំងសិនអត់មានចាំអីមកកាត់ដាច់សិនទេអត់មានធ្លាក់ចុះកាន់ប្រវាំងបន្តិចសិនទេគឺឲ្យផោះភ្លាមហ្មងតោះនេះតែយើងកាន់កកសក៏ដោយអកសក៏ដោយថ្នាក់កាមហ្នឹងថ្នាក់ឲ្យទៀនថ្នាក់អីហ្នឹងវាអត់តន់ឲ្យផលភ្លាមទេហើយសួរថាវាអាចឲ្យផលក្នុងវត្តិកាលអាចទៀតឲ្យផលក្នុងជាទី2អាចទៀតឲ្យផលក្នុងជាទី3អាចទៀតឲ្យផលក្នុងជាទី4អាចទៀតអាហ្នឹងមកបងឆោទីបងសឹងហ្នឹងមែនទេចាវាថាបងឆោទីបងសឹងវាអត់ជាគួរឲ្យបានវាមិនមែនអញ្ចឹងទេវាមានន័យថាក្នុងខណៈហ្នឹងស្រាប់តែវាជាអ៊ំអ៊ំថាអូនអឺធ្វើអកុសលឯងប៉ុន្តែស្រាប់តែឧបធម្មកកម្មប្រភេទនោះឲ្យផលជាកុសលហើយខ្លួនឯងបែរជាសម្គាល់ថាកាញ់ពេញប្រវាញ់គេសោះមិនអកុសលធ្វើឧបាយក្នុងការរកប្រាក់ចំណេញសោះជាអកុសលប៉ុន្តែឲ្យផលពេលនោះស្រាប់តែអូនសម្គាល់ថាធ្វើវិធីនោះបានផលតើនេះប៉ុន្តែឧបធម្មកកម្មវាដឹងឲ្យពេលណាសត្វវិមអោចំពេលដែលយើងពងធ្វើអកុសល
ក៏ដូចគ្នាដែរអាឧបធម្មកកម្មដែរតែជាកម្មអកុសលវាឲ្យផលមិនចំដែលយើងកំពុងធ្វើកុសលក៏ដូចគ្នាដែរពេលខ្លះយើងធ្វើកុសលអាឧបធម្មកកម្មដែលជាកុសលដូចគ្នានោះវាឲ្យផលចំពេលហ្នឹងក៏សង្កល់ថាអើធ្វើបន់បានបន់មែនចា៎នេះហើយក៏ដូចគ្នាដែរឧបធម្មកកម្មនោះវាឲ្យផលចំពេលយើងធ្វើអកុសលក៏ឃើញថាអើឃើញធ្វើបាបបានបាបមែនប៉ុន្តែអ្វីទៀងតែព្រះអង្គថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបទៀងត្រង់ថាអកុសលផលិតអកុសលវិបាកទៀងត្រង់ថាកុសលផលិតកុសលវិបាកទៀងបើហ្នឹងគឺទៀងហ្មងតែអាឲ្យផលពេលណានេះទៅអត់ទៀងអត់ដឹងហើយជួនកាលមិនដឹងជាទីប្រមាថមិនវាឲ្យផលក៏មានដែរសត្វតាជាតិចុងក្រោយមិនឲ្យផលក៏មានដែរតើនេះអូនដូចព្រះសម្មាសម្ពុទ្ធផលខ្លះលោកអើហេតុខ្លះលោកធ្វើតាំងពីយូរមកឲ្យផលជាតិចុងក្រោយក៏មានដែរឃើញទេអារឿងគេចេះអារឿងគេអីអារឿងឈឺនេះឈឺនោះធ្លាក់លោហិតអីហ្នឹងស្មានតែមិនធ្លាប់បៀតបៀនទេវតាទេបានទេវតាបៀតបៀនរហូតហ្នឹងតើនេះអូមកវិញបងបៀតបៀនចាអត់មានអីអត់មានហេតុទេលោកពូមានហេតុទាំងអស់អញ្ចឹងបងខ្ញុំព្រមទទួលរឿងគ្រប់ហេតុគ្រប់រឿងហ្នឹងដោយសារតែខ្ញុំទទួលស្គាល់ថាគ្មានផលណាប្រសចាក់ហេតុទេគ្រាន់តែថាហេតុហ្នឹងអត់ដឹងធ្វើតាំងពីណាមកហើយវាសិតតែមកឲ្យផលពេលហ្នឹងជួយពីគ្រូទៅទៅវត្តអញ្ចឹងតាចាំបន្តិចទេថាយើងទៅវត្តយើងធ្វើបុណ្យចាំតែជាតិមកបុណ្យយើងអញ្ចឹងដែរអាហ្នឹងមិនឬមួយកំបាច់បើសិនជាអញ្ចឹងមិនជុំអ្នកដែលគាត់អត់ធ្វើបុណ្យគាត់កម្មរហូតទៅអញ្ចឹងអ្នកធ្វើបុណ្យគឺបុណ្យរហូតទៅអញ្ចឹងបើគាត់មានប្រសាទអញ្ចឹងខ្ញុំឆ្ងល់ចាបើថាបើសិនយើងមានឧបនិស្ស័យវាសំទៅជាតិណាមកចិត្តយើងវាមកតាមរបស់សំអញ្ចឹងចាំអ្នកដែលគាត់អត់ជឿអត់ទៅអត់ធ្វើអញ្ចឹងបានគាត់ត្រូវកម្មអញ្ចឹងរហូតអញ្ចឹងចាចេតនាហ្នឹងឯងតែតាយើងល្អចិត្តធ្វើយើងល្អទៀតអញ្ចឹងជួនកាលអញ្ចឹងអ្វីដែលក្នុងអនុស័យយើងដែលដេកត្រាំអ្វីដែលយើងថ្នាក់អញ្ចឹងនិយាយអញ្ចឹងណាអ្វីដែលយើងថ្នាក់មកអ្វីដែលយើងថ្នាក់មកហ្នឹងវាធ្វើឲ្យចរិតលក្ខណៈចរិតលក្ខណៈឬក៏ការលំអោនទៅរបស់ចិត្តយើងហ្នឹងវាច្រើនដោយអីវាលេចចេញដោយអាហ្នឹងឧទាហរណ៍អ្នកខ្លះដូចស៊ីនួនធ្លាប់ចូលចិត្តតសៅអញ្ចឹងអញ្ចឹងវាសម្បោដោយអាហ្នឹងចាស្អីបន្តិចក៏វាសើចកើតដែរតោះនេះអញ្ចឹងហោបន្តមកទៀតអឺអ្នកខ្លះអឺអត់ស្អីចូលចិត្តអ្នកខ្លះអត់ចូលចិត្តសុបាយអីទេចូលទេធម្មតាទោះបីគេនិយាយរឿងកំ pl ៃមិនក៏មុខគាត់ធម្មតាអញ្ចឹងគេហៅថាអ្វីដែលគាត់ធ្លាប់មិនសមមកច្រើនដោយអីវាច្រើនដល់អាហ្នឹងក៏ប៉ុន្តែមិនមែនសុទ្ធតែអញ្ចឹងទេមានន័យថាឧទាហរណ៍ថាខ្លួនឯងដបងឡើងដើររធោះចិត្តដើរអញ្ចឹងតែត្រូវទេតោះនេះចាំពេលណាមួយដែរវាត្រូវអញ្ចឹងការតកតងនឹងការសែបគប់មួយទៀតតកតងជាមួយនឹងពេលខ្លះវិបាកកម្មយើងឲ្យផលច្រើនទៅយើងវាអាវិបាកកម្មវាជាឧបការៈឧបការៈឲ្យយើងដើររអីគេដើររសក់តោះនេះដោយអូនឯងមានវិបាកកម្មគ្រឿងផ្លូវកាយអញ្ចឹងអូនឯងដើររស់សក់អាក្អាប់វិបាកកម្មផ្លាំផ្លូវចកាយនឹងវាធ្វើឲ្យអូនពិបាកទាំងពិបាកទាំងផ្លូវចិត្តទៀតអញ្ចឹងក៏អូនដើររស់កន្លែងណាដែលធ្វើឲ្យខ្លួនឯងសក់អញ្ចឹងដល់ពេលដើររស់សក់សក់វិញមួយរយៈសិនណាវិញមួយរយៈសិនដល់ពេលក្រោយមកបានរស់កន្លែងឃើញតាមរយៈនេះរយៈនោះដល់ហេតុគ្រប់អញ្ចឹងធ្លាប់គាត់កើតព្រោះហេតុទេដល់ហេតុគ្រប់សិតតែឃើញគេផុសឃើញគេអីអញ្ចឹងក៏មករកខ្លួនឯងអញ្ចឹងទៅអញ្ចឹងវាអាចងាយពីកាលណាមួយនោះដែលយើងជាអ្នកនាំផ្លូវគេអញ្ចឹងដែរតោះណាចាអញ្ចឹងវាអាស្រ័យហេតុរឿងច្រើនណាដែលយើងអត់អាចនិយាយតែមកកន្លែងនឹងបានទេតែវិញនឹងវិញទៅធွာ
ានមករៀនចំអញ្ចឹងទៅជាខាងសមាធិខាងអីចិត្តវិញអញ្ចឹងណាគ្រូខាងវត្តទៅអីអញ្ចឹងវិញអញ្ចឹងយើងចូលមានតតោះអីទៅវត្តហ្នឹងយើងជាឧបាសកឧបាសិកាហ្នឹងយើងជាទូនាទីដែលយើងត្រូវឧបត្ថម្ភលោកហ្នឹងវាអត់មានអីខុសទេប៉ុន្តែអ្វីដែលយើងអ្វីដែលយើងគួរអាប់ក្រេតនោះគឺអ្វីដែលយើងទៅវត្តហ្នឹងក្នុងន័យអីពេលដែលយើងមករៀនទៅវត្តក្នុងន័យអីទៅក្នុងន័យឧបត្ថម្ភអនុគ្រោះឲ្យចេញពីចិត្តយើងមិនមែនទៅក្នុងន័យថាតួជាទូនាទីឲ្យទៅដើម្បីបានបន់ត្រូវណាព្រោះអាតួផលិតបន់ហ្នឹងវាអត់ចាំបាច់ថាត្រូវទៅធ្វើទេតើតអាចិតនឹងវាប្រកាសឡើងដោយសម្បត្តិវិរតៈអញ្ចឹងទោះបីសមាធិក្តីបើអត់វាចាក់ទេសួរថាវិរតៈកើតអត់ទោះបីមានចេតនាចេតនាក្តីបើអត់វាចាក់ក្នុងគណៈទាំងទីចំពោះមុខហ្នឹងហើយថាវិរតៈអត់អត់អញ្ចឹងទោះបីមិនសមាធិក្តីតែគណៈចិត្តហ្នឹងគេវាគណៈដែលជួបប្រតិការជំនឿចំពោះមុខគេវាចាក់អញ្ចឹងតួវិរតៈអត់ហ្នឹងឯងអញ្ចឹងក៏ដូចគ្នាយើងអត់អាចសម្គាល់ថាអូយខ្ញុំធ្វើបន់ខុសខ្ញុំចេះតែទៅវត្តគ្រីស្ទីកន្លែងដែលយើងត្រូវទៅនឹងឯងប៉ុន្តែដល់ពេលយើងមករៀនពេលយើងទៅដើម្បីអីទៅដើម្បីអានឹងគ្រូខកសងដែលលោកអត់មានរកអីបានក្រៅអំពីការឧបត្ថម្ភរបស់ពុទ្ធបរិស័ទនឹងទេទៅឧបត្ថម្ភលោកសិក្សាអ្នកដូចលោកមកជិះកង់3មកអញ្ចឹងចាញ់ជៀនជំនេះចាញ់អីហ្នឹងគឺសិតតែជារឿងដែលយើងត្រូវធ្វើចាអូលោកនិមន្តមករៀនហ្នឹងត្រូវមានភេសជ្ជៈភេអីដើម្បីជំនួយកម្លាំងដល់លោកហ្នឹងជារឿងជាទូនាទីរបស់យើងដែលយើងគិតថាយើងត្រូវឧបត្ថម្ភព្រះសង្ឃព្រោះព្រះសង្ឃមានពេលរៀនច្រើនជាងយើងហើយពេលថ្ងៃណាមួយដែលយើងត្រូវការការចំណេះដឹងពីលោកវិញទៅសាកសួរលោកអោព្រះអង្គរតនាព្រះអង្គឲ្យអាវ៉ាត់អីមកកណាកណាមិនយល់កន្លែងនេះរឿងចេះមួយចេះពីរហ្នឹងម៉េចដែលយើងត្រូវគួរទៅមិនមែនមានន័យថាមករៀនអត់ឲ្យទៅវត្តណាវត្តហ្នឹងឯងជាកន្លែងដែលគួរទៅបំផុតបើនៅភូមិមេវិញកន្លែងដើរលេងគេគឺបច្ចេកដីទីគ្រប់បោជារបស់គេក្នុងកន្លែងដែលគេដើរកំសាន្តពីក្រៅពីធ្វើការងារហត់នឿយមែនកន្លែងដែលគេទៅសូត្រធម៌កន្លែងគេទៅសូត្រមហាប្រធានមែនន័យថាចឹងនេះទៅចង់និយាយថាចឹងនេះគ្រូដូចថាយើងចង់ឲ្យដឹងពីធម៌យើងចង់ដឹងថាយើងធ្វើវិបាកកម្មអីបានយើងអញ្ចឹងហើយយើងអត់ចង់ឲ្យជាតិមុខហ្នឹងទៅអញ្ចឹងតែយើងទៅវត្តយើងប្រគេនតែបច្ច័យចង្ហាន់អីអញ្ចឹងឯងយើងអត់ដឹងចា៎យើងចែកលើគេថាទៅរៀនអញ្ចឹងយើងចង់តែមិនមែនថាយើងមករៀនហើយយើងឈប់ឯងព្រោះខ្ញុំតាំងពីក្មេងគ្រូខ្ញុំគេពេលខ្ញុំទៅអញ្ចឹងមិត្តភក្តិខ្ញុំពេលខ្លះដូចថាគាត់នៅក្រៅប្រទេសអញ្ចឹងគាត់ចែកថាយើងថាជួយកុមារកំព្រាទៅវត្តធ្វើអីអញ្ចឹងលោកអត់អីអញ្ចឹងយ៉ាងហ្នឹងយើងនិយាយកាត់អញ្ចឹងទៅចា៎គាត់សម្រាប់ចិត្តខ្ញុំខ្ញុំគិតអញ្ចឹងខ្ញុំសាសនាប្រពុតខ្ញុំត្រូវតែត្រួតត្រងសាសនាខ្ញុំចង់និយាយអញ្ចឹងណាទោះបីជាថាខ្ញុំធ្វើទៅខ្ញុំអត់ដូចយើងបានមករៀនយើងយល់តែពេលយើងអត់ដល់មករៀនយើងគិតថាយើងអត់ដឹងថាយើងបានអីទេប៉ុន្តែសម្រាប់ចិត្តខ្ញុំគិតថាចុះយើងជួយក្មេងកំព្រាក៏ដូចគ្នាយើងធ្វើទៅខាងពុទ្ធសាសនាក៏ដូចគ្នាការបរិច្ចាគដូចគ្នាព្រោះខ្ញុំពុទ្ធសាសនាខ្ញុំអត់មានអីជួយទេគឺខ្ញុំជួយត្រួតត្រងទៅតាមលទ្ធភាពដែលខ្ញុំធ្វើបានទោះបីថាធ្វើទៅបានផលបានផងខ្ញុំអត់ដែរគិតផលមកវិញហ្នឹងចិត្តខ្ញុំពីដើមសាធុអញ្ចឹងដោយមិត្តភក្តិខ្ញុំគាត់នៅក្រៅខ្ញុំគាត់និយាយថាថាមិនហើយទៅវត្តខ្ញុំថាបងទៅវត្តទៅមិនមែនបានយើងត្រូវចេះហើមិនគ្រប់កន្លែងទាំងអស់សិតតែប្រក់គ្រប់កន្លែងទាំងអស់សិតតែល្អឯងខ្ញុំប្រាប់គាត់បើអញ្ចឹងណាកន្លែងកុមារកំព្រាក៏មិនប្រកាសថាកន្លែងហ្នឹងល្អ 100% កន្លែងតែបងឯងទៅព្រោះឯងខ្ញុំធ្លាប់ទៅទាំងកុមារកំព្រាដូចគ្នាហើយខ្ញុំស្ដាប់អ្នកគ្រប់គ្រងនៅនឹងគេនិយាយអញ្ចឹងណាធម្មតាយើងទៅច្រើនយើងវែកញែកអញ្ចឹងណាតែយើងជាពុទ្ធសាសនាយើងជាពុទ្ធបរិស័ទយើងត្រូវតែត្រួតត្រងសាសនាយើងហើយបើប្រទេសមកមានសាសនាគឺពិបាកហ្មងចាអាហ្នឹងការគិតខ្ញុំតែបើថាទៅខ្ញុំចង់បានអីអត់ទេអត់ដែរគិតដល់អាហ្នឹងឯងចា
អវ័យពីខាងដើមហ្នឹងអូខេហើយប៉ុន្តែឥឡូវយើងមកយល់ថាតើឥឡូវសាសនាយើងនិយាយរឿងអីដែរនោះណាឥឡូវអូនកំពុងតែចាប់ដើមថាអូដបងអត់ដឹងរឿងអីឯងដឹងតែអញត្រូវត្រង់សាសនាអញទុកអញ្ចឹងណាអើឥឡូវមកដឹងថាសាសនាហ្នឹងបរិញ្ញាអីទៀតរឹតតែការត្រូវត្រង់សាសនាហ្នឹងឲ្យចម្រើនចម្រើនឡើងអញ្ចឹងកាលណាគេនិយាយអំពីការរលត់នៃសាសនាហ្នឹងមកពីសាវៈរបស់ព្រះអង្គហ្នឹងលែងស្លៀកសំពត់អីអស់ហ្នឹងហើយអញ្ចឹងការត្រូវត្រង់បរិយ័តនឹងក្តីសាសនានឹងវិនិច្ឆ័យទៅក្តីនឹងដោយសារអញ្ចឹងឥឡូវហ្នឹងដែលមានវិខសង្ឃអូនឯងលែងយើងបាញ់វែងញែកអីច្រើនទេលោកល្អក៏ដោយអាក្រក់ក៏ដោយរឿងរបស់លោកមែនទេចាត្រូវហើយហោចណាស់លោកហ៊ានកោសក់ក្បាលជាងយើងចាលះហោចណាស់លោកហ៊ានលះសម្លៀកបំពាក់ពណ៌ប៉និតប៉និតផ្សេងផ្សេងច្រើនជាងយើងតើណារឿងកលេសក្នុងចិត្តនឹងមិនដឹងមានណាគេងាយទេតើណាព្រោះគ្រឿងឧបត្ថម្ភកលេសនឹងវាច្រើនមែនដូចសម័យមុនណាដើរចង្អាយណាមែនទេអង្គហៅថារូបបារម្ភឬក៏ហៅថាគ្រឿងឧបត្ថម្ភកលេសនឹងវាតិចនោះចង់កើតក៏ពិបាកដែរអញ្ចឹងបានថាទោះបីមួយឆ្អឹងខ្នើយក៏ទៅរួចហ្នឹងណាវាអត់មានអីចម្លែកទេបើកាលមុនខ្ញុំសម័យអត់ចេះខ្ញុំថាចំអីក៏ដល់ពីសម័យមុនក៏យ៉ាប់អីយ៉ាប់ដល់ឆ្នាំនោះនោះយើងទៅរួចទេសម័យនេះក៏ទៅរួចណាហើយនិយាយរឿងវិខសង្ឃព្រះរហន្តអស់កលេសហើយសឹងអត់បិទបង្អួចអីហើយនាងឃ្វាលកោអីទៅធ្វើអញ្ចឹងក៏ថាទៅរួចនោះសម័យមិនក៏ខ្ញុំគិតថាទៅអត់រួចណាតែដល់ពេលមកដល់រឿងគិតរឿងសម័យនេះដែលសបោដដល់គ្រឿងឧបត្ថម្ភកលេសនេះវាលែងឃើញអានោះថាយើងទៅមិនរួចតែដល់ពេលគិតពីសម័យនោះអាគ្រឿងឧបត្ថម្ភកលេសនឹងវាអត់អញ្ចឹងអាម៉េចក៏ទៅរួចដែរតែចឹងគិតចឹងវិញទៅស្រាប់តែចេញអាធរដែលគិតថាអត់រួចនឹងវាទៅរួចដែរនោះអញ្ចឹងណាអញ្ចឹងវាអត់មានអីចម្លែកទេរឿងគ្រប់យ៉ាងដែលយើងបើសិនជាយើងមកប្រជុំធម៌គ្នាវិញថាធម៌កើតប្រហេតតដល់ពេលអាចិត្តនោះចឹងបានព្រះអង្គអត់ហាមចិត្តហ្នឹងព្រះអង្គអត់ហាមវិខតដោយទាំងចិត្តទៀតទេព្រោះចិត្តនឹងបាក់ហាមណាស់តតែសមាធិចឹងវិខសងហ្នឹងព្រះអង្គហាមតែកាយនឹងវាចាឯងហ្នឹងឯងអាស៊ីនួនញោះលោកឡើងលោកអត់អង្គើក៏អង្គើដែរណាឯងឃើញទេឯងឃើញឯងឃើញគ្រឿងឧបត្ថម្ភសំបីនៅក្នុងថ្នាក់រៀនក៏ញោះលោកតអង្គើលោកអត់ញឹមសោះអាស៊ីនួនវត្តឡើងតើតាញឹមហើយកុំចូលតោះអ្នកគ្រូកុំបែរថាបងស៊ីនួនកំពុងកំមើណែអត់មានຕົកទេអាអាពងពួរហ្នឹងឯងនិយាយច្រើនតិចចឹងអវៈសេសាយើងបញ្ចប់ការងារយើងណាអវៈសេសាមាន2ដងឯងមិញ2ដងចឹងអវៈសេសាទី1ដែលគេនិយាយអំពីមโนវិញ្ញាណធាតទាំងអស់មโนវិញ្ញាណធាតទាំងអស់មានប៉ុន្មាន76ឥឡូវគេនិយាយបានប៉ុន្មានហើយ42ប៉ុន្តែបូកជាមួយនឹងនេះទៀតណោះ3342តែចិត្តនឹងជន់គ្នាអត់ទេអត់ជន់ទេមែនទេ3342បានប៉ុន្មាន75ហ៎75តែអង្គធោះវាជន់គ្នាអត់អត់ជន់ទេមែនទេដកមโนធាត3ចេញអង្គធរដែលអត់ជន់គ្នាមែនទេហ្នឹងហើយប៉ុន្តែចឹងនិយាយអង្គធរវាអត់ជន់គ្នាទេអង្គធរ43នឹង30ណា30និង40 42ច្រឡំ42និង30ណាជន់គ្នា30វាបូកមួយ42ហើយយើងដកនេះ10 23ចឹងនេះដកអត់ដឹងថាហ្នឹងហើយយើងយក30ហ្នឹងយក30 30បូកមួយ42 72 72 44ទៀតត្រូវហើយតា76មានអត់មโนវិញ្ញាណធាត76ដួងត្រូវហ៎
ត្រូវអត់មនោវិញ្ញាណធាតុអង្គធម៌វា76ដងអញ្ចឹងអ្វីដែលយើងនិយាយពីខាងលើមកអង្គធម៌វាអត់ទាន់ជាន់គ្នាទេទាន់ទេអត់ជាន់គ្នាអញ្ចឹងដែលអង្គធម៌ដែលបានដល់មនោវិញ្ញាណធាតុ76ដងហ្នឹងឥឡូវយើងរកឃើញម៉ានហើយ30បូកជាមួយនឹង42នេះ42នេះមិនចឹងទេអញ្ចឹងយើងបានប៉ុន្មានយើងបាន72ហើយយើងខ្វះ6ដងទៀតមែនអើ4ដងទៀតមែនទេ4ដងទៀតនៅនេះនេះអរូបវិបាកអរូបវិបាកមានប៉ុន្មានដងប៉ុន្មានដង4ដងអញ្ចឹងគ្រប់ទេគ្រប់អរូបវិបាក4ដងហ្នឹងហាក់ទយៈអនិសាយេវាតេអនិសាហ្នឹងម៉េចមិនអាស្រ័យមិនអាស្រ័យអីមិនអាស្រ័យហតយៈនឹងទាំងអស់អញ្ចឹងទីគ្នាទី71គេនិយាយថាមានទាំងអាស្រ័យនិងមានទាំងអត់អាស្រ័យប៉ុន្តែបើសិនជាវិបាកដែលជាអរូបវិបាកហ្នឹងអត់អាស្រ័យសុទ្ធតែហ្មងតានេះអា4ហ្នឹងគឺគ្មានអាស្រ័យសោះហ្មងតែ72ដួងដែលមានអាស្រ័យផងនិងមិនអាស្រ័យផងដោយសារតែបើវានៅក្នុងរូបាវចរៈអរូបាវចរៈចិត្តវាអត់អាស្រ័យហតយៈបានទេព្រោះភូមិហ្នឹងវាអត់មានរូបធម៌តែបើវាជារូបាវចរៈចិត្តឬក៏លោកុត្តរៈចិត្តវាអាស្រ័យហតយៈអញ្ចឹងមានចិត្តដែលអាស្រ័យនិងមានចិត្តដែលអត់អាស្រ័យអញ្ចឹងអាស្រ័យខ្លះមិនអាស្រ័យខ្លះដោយភូមិនឹងបុកកលចំណែកឯអរូបវិបាកវិសេនៈហតយំអនិសាយេតេយាវេតៈនឹងគឺមានន័យថាអរូបវិបាក4យ៉ា4ចិត្តហ្នឹងតែជាតួវិបាកអរូបាអរូបព្រំឬក៏អរូបភូមិហ្នឹងมันអាស្រ័យនៅហតយៈវត្ថុឯណាមួយឡើយទេអត់អាស្រ័យសោះហ្មងអត់មានខ្លះអត់ខ្លះទេចឹងសង្ខគាថាទាំងឡាយឆវត្ថុនិសាតាកាមេចឹងចេះមើលបល័យខ្លះអត់ហ្នឹងពេលខ្ញុំបរៀនពីបល័យចឹងហ្នឹងណាចេះមើលខ្លះហ៎ឆាក់នេះអីគេវត្ថុនេះអីគេតួត្រតួតួវត្ថុណាតួវត្ថុដែលជារូបវត្ថុអញ្ចឹងរូបវត្ថុ6ប្រ6ប្រភេទឬក៏6ប្រការក៏បានដែរនិសាតាអាស្រ័យហើយណាឬក៏ក្នុងកាមអីគេហ្នឹងក្នុងកាមលោកឬក្នុងកាមកាមភូមិអញ្ចឹងកាមភូមិហ្នឹងគឺអាស្រ័យអវត្ថុ6ហ្នឹងទាំងអស់សត្វតរូបេចតពិធាចំណៃអីគេចំណៃអីចំណៃអីអីគេ7ហ្នឹងរូបភូមិចតពិធាមានរូបរៀនរូបធម៌ចំនួនប៉ុន្មានវិញ្ញាណធាតុ4ប្រការត្រូវគេដឹងហើយថាអាស្រ័យនៅរូបភូមិ15ដែលវាអសញ្ញាសត្វវិញ្ញាណធាតុទាំងឡាយ7ត្រូវគេដឹងថាអាស្រ័យហើយនៅវត្ថុ6ក្នុងកាម
ភូមិវិញ្ញាណធាតុ7ហ្នឹងអីគេហ៎វិញ្ញាណធាតុ7ហ្នឹងអីគេវិញ្ញាណធាតុ7អីគេមកប្រែលត់ប្រយោគសត្វតរិវិញ្ញាណធាតុទាំងឡាយ7មតាត្រូវលោកដងថានិសិតាអាស្រ័យហើយឆវត្ថុណាំងនៅវត្ថុ6កាមេក្នុងកាមភូមិអញ្ចឹងគេនិយាយអំពីវិញ្ញាណធាតុ7ផានាក្នុងកាមក្នុងវត្ថុ6អញ្ចឹងវិញ្ញាណធាតុ7ណាអីគេបញ្ចវិញ្ញាណធាតុ5មโนធាតុ1និងមโนវិញ្ញាណធាតុអានេះគេហៅថាសត្តវិញ្ញាណធាតុហ្នឹងហើយចុះណែគេមើលនេះមុនហ្នឹងយើងមិនទៅសេបញ្ចវិញ្ញាណធាតុចឹងបញ្ចៈនឹង5អត់មโนហើយមិនមโนធាតុមโนធាតុហ្នឹងគេអត់និយាយពាក្យ3ទេគេប្រាំ5មโนធាតុទៅប៉ុនអង្គធោះវាបាន3តោះនេះចឹងគេប្រើបញ្ចៈវិញ្ញាណធាតុទេហ្នឹងបច្ចៈបញ្ចៈនឹង5ហ៎ហើយពេលមโนធាតុនេះគេមានដាក់ចំនួនអង្គធោះមកណាតែគ្រាន់តែយើងរកអង្គធោះវាថាវាមាន3ហើយនឹងមโนវិញ្ញាណធាតុមួយទៀតត្រូវអត់ចឹងអាបញ្ចៈនេះគឺបានដល់បញ្ចធាតុ5ហើយនេះមធាទៀតនេះមធាទៀតអញ្ចឹងសត្តៈហ្នឹងគឺ7ធាតុហ្នឹងហ៎ចាឃើញពាក្យច្រើនផ្លែកទេឃើញពាក្យផ្លែកច្រើនទេកាមលោកក៏ចេញមកធាតុក៏ចេញមកយើងចង់វែងដែរហ្នឹងណានេះចេញសត្តៈធាតុណាមកទៀតចឹងវិញ្ញាណធាតុទាំងឡាយ7អញ្ចឹងដកហោអង្គធម៌ណាផងទេណាគឺបញ្ចវិញ្ញាណធាតុមโนធាតុនិងមโนវិញ្ញាណធាតុត្រូវគេដឹងថាអាស្រ័យហើយនៅវត្ថុ5 1ក្នុងកាមៈហូមអញ្ចឹងបញ្ចវិញ្ញាណធាតុនេះវាអាស្រ័យធាតុទាំង5ត្រូវអត់ហើយអាមโนធាតុហើយនឹងមโนវិញ្ញាណធាតុនេះអាស្រ័យតែធាតុ1ឯងមែនទេវត្ថុ1ឬក៏អាស្រ័យវត្ថុ5ត្រូវអត់បញ្ចវិញ្ញាណធាតុអាស្រ័យវត្ថុ5ចំណែកឯមโนធាតុនិងមโนវិញ្ញាណធាតុអាស្រ័យវត្ថុ1វិញ្ញាណធាតុ4ប្រការត្រូវគេដឹងហើយថាអាស្រ័យហើយនៅវត្ថុ3ក្នុងរូបភូមិ15ដែលវាអសញ្ញាសត្វឥឡូវរកវិញ្ញាណធាតុ4មកចក្ខុធាតុ1សោតធាតុ1មโนធាតុ1និងមโนវិញ្ញាណធាតុ1មិនដែរ
លោយអត់លោយឡើងយើងវែងអត់ឥឡូវយើងរកសត្វតវិញ្ញាណធាតុប៉ុន្តែទេសនារឿងធាតុនឹងច្រើនមកណាចឹងគេនិយាយអំពីធាតុទាំង5 7នេះសត្វតរូបេចឹងធាតុ7ធាតុ7ហ្នឹងគឺបានដល់បញ្ចវិញ្ញាណធាតុ5មโนធាតុ1និងមโนវិញ្ញាណធាតុ1តែដល់ពេលគេនិយាយអំពីវិញ្ញាណធាតុ4ត្រូវគេដឹងហើយថាអាស្រ័យហើយក្នុងវត្ថុ3ក្នុងរូបភូមិចឹងវត្ថុ3មិនយើងឃើញហើយថាវត្ថុដែលកើតនៅក្នុងរូបភូមិមានតែចក្ខុសោតៈនិងហតិយៈចឹងវត្ថុ3នៅក្នុងទីនេះគឺបានដល់ចក្ខុសោតៈនិងហតិយៈហ្នឹងចំណែកឯវិញ្ញាណធាតុ4បានដល់ចក្ខុធាតុសោតៈធាតុមโนធាតុមโนវិញ្ញាណធាតុចឹងកន្លែងណាគេនិយាយធាតុពីរចំនួនធាតុ7កន្លែងណាគេនិយាយធាតុ4កន្លែងណានិយាយវត្ថុ3កន្លែងណានិយាយវត្ថុ6ហើយមិនយើងសួរឲ្យតែសួរថាចក្ខុធាតុអាស្រ័យចក្ខុប្រសាទសោតៈធាតុអាស្រ័យចតខអសោតៈប្រសាទដល់ទៅមโนធាតុអាស្រ័យហតិយៈវត្ថុដល់ទៅមโนវិញ្ញាណធាតុក៏អាស្រ័យហតិយៈវត្ថុហើយក៏ថាមโนវិញ្ញាណធាតុខ្លះអាស្រ័យខ្លះមិនអាស្រ័យខ្លះហើយមโนវិញ្ញាណធាតុខ្លះមិនអាស្រ័យសុទ្ធតែម្ដងមែនទេគេចៃអស់លេងហើយបន្តមកទៀតផនតែបែកផនតែយកទៅបែកខ្លួនឯងបែកថាបញ្ចវិញ្ញាណធាតុហ្នឹងញាណធាតុហ្នឹងបានដល់ធាតុ5អីខ្លះចឹងមកហើយមโนធាតុមโนធាតុបើនិយាយដល់ឈ្មោះហ្នឹងមានតែមួយទេតែអង្គធរវាមាន3ចិត្តអមមโนវិញ្ញាណធាតុឈ្មោះវាក៏តែមួយដែរប៉ុន្តែអង្គធរវាបានដល់76ដួងទៅបំបីខ្លួនឯង76ដួងនឹងបានដល់អីខ្លះអមโนធាតុ3ហ្នឹងបានដល់អីខ្លះទៅបំបីខ្លួនឯងចឹងមកដឹងហើយហើយទៅពេលហើយយើងមកបំបីម្ដងបំបីថាអតុបីដែលជាបញ្ចវិញ្ញាណធាតុហ្នឹងវាអាស្រ័យធាតុទាំង5អញ្ចឹងមកអហើយមโนធាតុហ្នឹងវាអាស្រ័យតហតិយៈមកហើយមโนវិញ្ញាណធាតុហ្នឹងក៏វាអាស្រ័យតហតិយៈដែរមកហើយបើនៅក្នុងរូបភូមិវិញវាអាស្រ័យតែវត្ថុ3ឯងប៉ុន្តែវាមានធាតុ4អញ្ចឹងហ៎ធាតុ4អាស្រ័យវត្ថុ3មានទេសនាបានមួយក្រែណាប៉ន្តែឆាប់ពីថ្ងៃនេះទៅយកធម៌នឹងទេសនាយូរទៅចាំមេរៀនបន្តមកទៀតអីគេដល់ណាមិញនេះអាហូហើយខេឡងដល់ណាមិញអាធាត7ធាត3មិញទៅណាហើយទៅទេក្រុមចុះក្រុមនេះហ្នឹងអញ្ចឹងធាតទាំងឡាយ7ស្គាល់ណា4នេះស្គាល់ដែរណាវត្ថុ6នេះបាញ់និយាយដឹងតែស្គាល់ណាហើយវត្ថុ3នេះស្គាល់ណាអមនុស្សទៀតមโนវិញ្ញាណធាតុ1ត្រូវបានដឹងថាមិនអាស្រ័យហើយនៅវត្ថុណាមួយក្នុងអរូបប្រភូមអាមโนវិធានអាមโนវិញ្ញាណធាតុឈ្មោះអីហ្នឹងដែលមិនអាស្រ័យក្នុងអរូបប្រភូម
អាមិនអាស្រ័យហនិយវត្ថុក្នុងអរូបភូមិមិនអាស្រ័យសោះហ្មងណាអរូបវិបាទអរូបវិបាកដាក់ទូជាទូមានមនោវិញ្ញាណធាតុអត់ជាទូមនោវិញ្ញាណធាតុតែគេដឹងហើយថាមិនអាស្រ័យហើយក្នុងវត្ថុណាមួយក្នុងអរូបអរូបភូមិតើណែចឹងគេបែងចែកអស់ហើយអាណាជាបញ្ចវិញ្ញាណធាតុអាស្រ័យវត្ថុណាហើយបន្ទាប់មកគេបែងចែកថាណាជាមនោធាតុអាស្រ័យវត្ថុណាបន្ទាប់មកទៀតគេបែងចែកមនោវិញ្ញាណធាតុអាស្រ័យវត្ថុខ្លះអាស្រ័យវត្ថុណាដែលជាអេកន្តៈបន្ទាប់មកទៀតគេប្រាប់ថាមនោវិញ្ញាណធាតុនោះអាស្រ័យខ្លះមិនអាស្រ័យខ្លះបន្ទាប់មកទៀតគេប្រាប់ថាអាមនោវិញ្ញាណធាតុដដែលនោះអត់អាស្រ័យសោះចឹងគេប្រាប់អស់លីងហ៎មានទាំងអាស្រ័យជាអេកន្តៈមានទាំងអាស្រ័យខ្លះមិនអាស្រ័យខ្លះមានទាំងអត់អាស្រ័យសោះហើយមានទាំងប្រាប់ថាអាស្រ័យមួយមួយក៏មានដែរទៅទេសនាណាញោមណាញោមញោមទាំងឡាយហ្នឹងមានប្រធាន6ទេណាញោមណាធាត6អីហ្នឹងញោមអូគឺចក្ខុធាត1សតធាត1ឃិនធាត1ជីវហាធាត1កាយធាត1នៅអឺហតយៈធាត1អូយលោកបកកែណោះនិយាយសុទ្ធធាតហើយនឹងតើជួយដែរចឹងបានថាអ្នកអត់យល់គាត់ថាបកកែអត់យល់ទៅអត់យល់ដែរណាហើយដល់ពេលហើយបកស្រាយទៅអ្វីទៅចក្ខុធាតហ្នឹងគាត់មិនចាថាចក្ខុធាតហ្នឹងសំដៅដល់តួចក្ខុវិញ្ញាណចិត្តដែរអាស្រ័យចក្ខុបកសាទដល់តួនាទីដឹងរូបហ្នឹងញោមណាហើយបើក្រៅអំពីតួនាទីដឹងរូបគាត់មានអីទេហកសតធាតដែលផុសដែលផ្គុំឡើងដោយរូបធម៌ញោមហ្នឹងឯងវាមានតែប៉ុណ្្នឹងដល់ទៅពេលវាតួនាទីដឹងរបស់វាអញ្ចឹងសួរថាញោមនៅតាណាឥឡូវនេះបើសិទ្ធិធាតអ្នកធ្វើការហ្នឹងមើលញោមនៅតាណាណាញោមណាញោមនៅតាណាញោមកណាឡើងអង្គុយលើក្រែកណាទេមួយក្រែអានមើលញោមនៅតាណាញោមអត់មាននៅតាណាទេណាញោមណាអញ្ចឹងទ្រព្យសម្បត្តិរបស់ញោមហ្នឹងក៏អត់មានតួញោមហ្នឹងក៏អត់មានអញ្ចឹងលះឲ្យអាត្មាអស់មកហើយមកមនុស្សបារម្ភពីការហូបចុកតាអ្នកគ្រូបើសិនយើងដឹងថាស្លាប់ស្អែកអត់ស្ដាយទេតែមិនដឹងថាថ្ងៃណាហើយពាក់ហ្នឹងត្រូវឯងបងអញ្ចឹងបងខ្ញុំជិះកង់3មកក៏ដល់ចង់ស្លាប់ហើយខ្ញុំឃើញផ្ទះអ្នកខ្លះគាត់ប្រហូរទឹកលើលបងស្អាតដល់ដបូលសង្កសីគាត់ខ្ញុំអនិច្ចាហើយបងស្រីនោះគាត់ពាក់មួកហងគាត់បាំងអាស្អីគេនេះហងគាត់នេះហឹងគាត់ទៅឈរហាលត្រីហាលត្រីនៅកណ្ដាលថ្ងៃត្រាក់កដៅនោះគាត់អង្គុយប្រែគាត់អង្គុយប្រែត្រីខ្ញុំទៅកៅអឺដើម្បីតែហូបសុទ្ធណោះហើយសុខចិត្តបាក់ម៉ងម៉ងណាណាតែអ្នកគ្រូអូទៅហត់ដល់ធ្វើគេអូហើយប្រហុកវិញណាចាក់ម៉ងប្រហុកវិញណាកំណាញ់យកអាត្រីល្អមកទុកឲ្យស្អុយមកត្រាំទឹកឲ្យហើមសិនមែនទេបើអត់ហើមអត់ទៅជាប្រហុកទេហើយខំប្រឡាក់អំបិលឲ្យត្រីវិញដើម្បីឲ្យសាច់ត្រីនោះវាហាប់ទៅវិញគិតតែមិនដឹងទេគិតសោកសោកទៅហើយទុកឲ្យស្អុយហើយដល់ពេលឲ្យស្អុយពេកហូបអត់កើតវិញបានតែឲ្យស្អុយម៉ងទៀតគិតសោកសោកមិនក៏ចង់សោកយ៉ាងនេះយើងហ៎ចូលឲ្យល្មមអូអាយ៉ាងពិចារណាតរឿងប៉ុណ្ណឹងម្នាក់ម្នាក់មិនចឹងខ្ញុំក៏អង្គុយឃើញគាត់បរហោទឹកពីសង្កសីផងហើយគាត់បរហោទឹកគាត់ក៏សាងគាត់ក្តៅហើយគាត់ខ្លាចត្រូវត្រីគាត់គាត់លត់ត្រីនោះដាក់មកផ្ទះគេហើយគាត់អង្គុយប្រែម្ដងមួយត្រីដូចត្រីហៀលត្រីអីចឹងណាហើយគាត់ក្តៅចងប់ហើយដើម្បីតែគ្រាន់ដើម្បីហូបសោះ
ហើយបើខ្ញុំនឹកឃើញដល់ត្រៃប្រហុកដែលខ្ញុំហ៊ានធ្វើប្រហុកដំបូងយកអាត្រៃស្អាតខំមកអង្គុយកោអស់អាខ្មៅខ្មៅដើម្បីកុំឲ្យវាមានខ្លាញ់ហើយទៅត្រាំឲ្យហើមស្អុយពេញផ្ទះអូហើយបងយកមកប្រឡាក់អំបិលហើយប្រឡាក់ឲ្យក្រាស់ដើម្បីឲ្យប្រហុកហ្នឹងទុកបានយូរណែវាទៅជាចេះវិញគិតទៅចុះឡើងចុះឡើងយករបស់ល្អធ្វើឲ្យស្អុយហើយយកអាស្អុយហ្នឹងមកធ្វើឲ្យល្អវិញហេតុអីចង់អាស្អុយនេះគិតសប់សប់នៅទៅដល់អារឿងអស់ហ្នឹងវិញណាអរគុណបាទកាលគ្នាហេឈ្ងាញ់ឈ្ងាញ់អីចឹងមិនថាចឹងញោមគិតមើលតើញោមដើម្បីតែកិច្ចដឹងរបស់ជីវហាប្រសាទហ្នឹងតួឈ្ងាញ់មិនឈ្ងាញ់តួអីតួលោភៈកំណត់ថាហ្នឹងឈ្ងាញ់មិនឈ្ងាញ់តែតួរបស់រស័កជីវហាប្រសាទដឹងតែរស់6តាប្រៃល្វីងចូលចាត់ផ្អែមអញ្ចឹងឯងដកសាបថ្ងៃមុនអាចាត់នឹងយកអញ្ចឹងមែនតើវាធ្វើកិច្ចដឹងរស់ហ្នឹងអ្នកដែលដឹងឆ្ងាញ់ឆ្ងាញ់ទៅលោភៈតួបដិតួតោសៈនោះបើតបអត់ឆ្ងាញ់ទៅតោសៈកើទៅអាហ្នឹងវាអត់ត្រូវលោភៈខ្លួនហ៎អត់ត្រូវលោភៈហ្នឹងឆ្ងាញ់ទៅអញ្ចឹងចុះឡើងចុះឡើងអត់មានអីទេមានតែធាតធ្វើការទាំងអស់អំនេះអំអត់មានអំឯងណាមានតែធាតទេណាទេម៉ែងចឹងច្រឡំបោះម៉ែងអីចោះតោះទៀតដល់ណាដល់ណៃឡើងនិយាយនេះ44ហ្នឹងឯងចេចត្តាលេសនិសាយៈតេចត្តាលេសនិសាយៈចឹងចេចត្តាលេសហ្នឹងហ្មង40ហ្មង43ធ្វេចឹងមានន័យថាចិត្តទាំងឡាយ43ដួងហ្នឹងគឺអាស្រ័យអីគេអាស្រ័យអីអាស្រ័យវត្ថុ6ធ្វើចត្តាលេសៈ42ត្រូវអត់ចាចិត្តទាំងឡាយ42ហ្នឹងជាយន្តរេនិសាយៈចៈអនិសាយៈចៈអញ្ចឹងមានន័យថាចិត្តទាំងឡាយ42ដួងហ្នឹងអាស្រ័យវត្ថុខ្លះនឹងមិនអាស្រ័យមិនអាស្រ័យខ្លះគេថាមុនគេនិយាយពីវត្ថុគេថានេះគេនិយាយពីចិត្តកាលណាគេថាមុនគេនិយាយពីវត្ថុដែលនៅក្នុងភូមិគេថានេះគេនិយាយអំពីចិត្តដែលអាស្រ័យវត្ថុហើយបន្ទាប់មកគេបាត់ថាបាការូបេមកពីវិបាករបស់អរូបភូមិគឺអត់អាស្រ័យវត្ថុណាមួយទាំងអស់អត់មានអាស្រ័យវត្ថុណាមួយទេអញ្ចឹងតែចត្តាលៃសចត្តានិរិចិត្តទាំងឡាយ44ដួងនិសាយៈអាស្រ័យហើយជាយន្តរេរមែងកើតឡើងធ្វើចត្តាលៃសរីចិត្តទាំងឡាយ42ដួងនិសាយៈជាយន្តរេចៈអាស្រ័យហើយកើតក៏មានអនិសាយៈជាយន្តរេចៈមិនអាស្រ័យហើយកើតឡើងក៏មានបាការូបេរីអរូបវិបាក4អនិសាយតាមិនអាស្រ័យវត្ថុណាមួយហើយកើតទេអិតេអភិធម្មថាសង្ខេបកណ្ណកសង្ខៈវិភាកោតតិយោបរិឆេតោបរិឆេទី3ឈ្មោះបកណ្ណកសង្ខៈវិភាកក្នុងគម្ពីរអភិធម្មថាសង្ខៈចាប់ហើយដោយប្រការៈដូច្នេះបរិឆេតោរីបរិឆេតតិយោទី3បកណ្ណកសង្ខៈវិភាកោឈ្មោះថាបកណ្ណកសង្ខៈវិភាកអភិធម្មថាសង្ខេក្នុងអភិធម្មថាសង្ខៈអិតេចាប់ដោយប្រការៈដូច្នេះឯងសូមរីរាយជ្រះថ្លាអនុមោទនាអញ្ចឹងការរួបរួមនៅចិត្តនិងចេតសិកដោយឈ្មោះថាហេតុដោយឈ្មោះថាវេទនាដោយឈ្មោះថាកេតដោយឈ្មោះថា
្វាដោយឈ្មោះថាអារម្មណ៍ហើយឈ្មោះថាវត្ថុត្រូវបានរៀបរាប់នៅក្នុងបរកណ្ណកៈបរិឆេទដែលលោកយកចិត្តនិងចេតសិកមករួបរួមដោយលក្ខណ្ឌ6យ៉ាងដោយ6ប្រភេទដោយ6ប្រការដោយថាចិត្តនិងចេតសិកហ្នឹងបើនិយាយដោយហេតុមានហេតុអីខ្លះបើនិយាយដោយវេទនាវាប្រកបដោយវេទនាអ្វីខ្លះហើយចិត្តណាមានចំនួនប្រកបជាមួយនឹងវេទនាណាបន្តមកទៀតលោកថាចិត្តនិងចេតសិកទាំងឡាយទាំងអស់ហ្នឹងបើជារាប់ជាឈ្មោះរបស់កិច្ចទូនាទីរបស់វាវិញធ្វើបានអីខ្លះហើយឈ្មោះអ្វីខ្លះហើយធ្វើទូនាទីអីខ្លះបន្តមកទៀតលោកនិយាយអំពីទ្វារបើវាដើរទូជាទ្វារវិញតើវាទ្វាររបៀបម៉េចចេញចូលច្រករបស់ចិត្តនឹងចិត្តបែបណាខ្លះអាចចេញចូលតាមច្រកនឹងបានមិនចេះចេញចូលតាមសច្ចៈចិត្តនេះណាតាំងចក្រទ្វារចូលបានតែចិត្តស្មាន46ដួងទេមិនចឹងទេមិនចូលបានទាំងអស់ទេណាមនោទ្វារក៏ដូចគ្នាដែរមិនចេះតែចេញចូលទេណាតើណាអូបន្តមកទៀតលោកថាប់ថាចិត្តនឹងចិត្តសឹកទាំងឡាយនោះបើវាដឹងអារម្មណ៍ទាំង6នឹងវិញវាដឹងរបៀបម៉េចចិត្តណាដឹងអារម្មណ៍បានកម្រិតណាចិត្តណាដឹងអារម្មណ៍បានកម្រិតកម្រិតណាឃើញសរុបសក្តីមកវិញអស់ហេបន្តមកទៀតចិត្តនឹងសេតទៅសឹកដដែលនោះបើពោដោយវត្ថុតើវត្ថុនោះកើតនៅក្នុងភូមិណាបានប្រមាណថាណេវត្ថុ6កើតនៅក្នុងបានកាមភូមិទាំងអស់វត្ថុ3កើតនៅក្នុងរូបភូមិអរូបភូមិមិនកើតវត្ថុណាមួយទេបន្តមកលោកក៏និយាយអំពីចិត្តណាកើតក្នុងភូមិណាចិត្តណាកើតក្នុងភូមិណាចិត្តណាកើតក្នុងភូមិណាហើយលោកបែងចែកថាចិត្តណាជាបញ្ចវិញ្ញាណធាតុចិត្តណាជាមโนធាតុចិត្តណាជាមโนវិញ្ញាណធាតុហើយអាមโนវិញ្ញាណធាតុហ្នឹងអាស្រ័យវត្ថុណាមโนធាតុអាស្រ័យវត្ថុណាបញ្ចវិញ្ញាណធាតុអាស្រ័យវត្ថុណារៀបរាប់អស់ហ៎អស់ហើយនៅក្នុងបកណ្ណកៈបរិឆេទការពិតបរិឆេទមួយនេះសំខាន់ណាស់ព្រោះរួបរមចិត្តនឹងចិត្តទសឹកមុននឹងចូលទៅវិថីចិត្តតោះតែដឹងអំពីការរួបរមនៃការសង្ខេបរបស់បកណ្ណកៈបរិឆេទសិនជាពិសេសអរមណសង្ខៈទ្វីរសង្ខៈនិងកច្ចសង្ខៈសំខាន់ណាស់កច្ចសង្ខៈសំខាន់ជាងគេដោយសារឈ្មោះបច្ចេកទេសនៅវិថីចិត្តគេលែងនិយាយទៀតហើយតោះណាគេនិយាយអង្គធរយកហើយគេលែងបយោចវណៈចិត្តមានន័យថាម៉េចចតៈចិត្តមានន័យថាម៉េចបដិសន្ធិចិត្តមានន័យថាម៉េចចវណៈចិត្តមានន័យថាម៉េចអេងគេលែងបយោហើយគេលែងនិយាយហើយតោះនេះគេនិយាយតែប្របៀបកើតនៃវិថីចិត្តអញ្ចឹងពេលដែលយើងរៀនកិច្ចសង្ឃៈយើងស្គាល់ដល់ត្រង់វោថាបណៈហ្នឹងអង្គធម៌វាធ្វើការឈ្មោះស្អីតោះនេះចវណៈចិត្តហ្នឹងអង្គធម៌បានដល់ចិត្តប្រមាណយ៉ាងដល់ឡៃនោះគេលែងប្រាប់យើងហើយដល់វិថីចិត្តគេលែងប្រាប់យើងម្ដងទៀតព្រោះគេប្រាប់នៅណែអស់ហើយអញ្ចឹងអានេះសំខាន់ណាស់ដែលជាមូលដ្ឋានគ្រឹះទៅរៀនវិថីចិត្តហើយសំខាន់ជាងគេគឺវិថីចិត្តនឹងឯងដើម្បីធ្វើចិត្តានុបស្សនាហើយចិត្តានុបស្សនាធ្វើដើម្បីតាមដានចិត្តយើងរាល់ថ្ងៃថាចិត្តយើងមានកើតអីហើយ develop របៀបម៉េចតើនេះហើយនិយាយចោះនិយាយឡើងថាសំខាន់គ្រប់តែរឿងហើយសួរថាវិថីចិត្តនឹងសំខាន់តែឯងមែនវិថីមុតនោះរត់តែសំខាន់ទៀតព្រោះនិយាយពីកម្មនិយាយពីកុសលកម្មអកុសលកម្មនិយាយពីភូមិដែលត្រូវតកើតធ្វើកម្មណាបានកម្មបានផលអីតែឯងចង់ដឹងណាស់ជាងគេរៀនបោះឆាតទី5ចង់មែនដែរគឺចង់លោកស្អីអឺហើយបរុគធម៌បោះឆាតទី6យើងរៀនហើយហើយអោបោះឆាតទី7និយាយដោយបញ្ញត្តិនិយាយដោយថាអធិធិនឹងហៅថានេះក៏បានដែរធិធិនឹងនិយាយអយតនៈក៏បានដែរនិយាយថាខណ្ឌក៏បានដែរ
តោះណែលែងឲ្យយើងជាប់ពាក្យទៀតហើយចាចាអូហួសមែនអូសំទោសអ៊ំអរគុណច្រើនអត់ទៅក្រោយយើងរៀនបរិឆេទទី5អូយលឿនណាស់យាយសលនិយាយពីអកុសលកម្មបត10និងកុសលកម្មបត10បរិឆេទទី5ហើយយើងត្រឡប់ទៅរៀនបរិឆេទទី1វិញចាអត់ទេយកហ្នឹងមកវិញដែរហ្នឹងចាតួចេតនាជាតួកម្មស្អីស្អីយកមកវិញដែរទាំងអស់អត់អត់ចោលទេចិត្តចិត្តសឹកតើណែទៅរៀនទៅដល់កម្មដ្ឋានបរិឆេទក៏នៅចិត្តចិត្តសឹកមកដែរព្រោះវាជាបរមត្ថធម៌អត់ចោលមិនចេញចោលអត់កើតទេអញ្ចឹងយើងតាំងចិត្តលំអោនចិត្តសុំកម្លាំងទោសព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាណាពុទ្ធេយោខាលេតោតោសោពុន្ធោកម្មតោតាំងមេមៀងធម្មេយោខាលេតោតោសោធម្មោកម្មតោតាំងមេមៀងសង្ឃេយោខាលេតោតោសោសង្ឃោកម្មតោតាំងមេមៀងកណាសូមអរគុណបន្តេក៏ដូចជាសូមកម្លាំងទោសផងមិនមានពាក្យលឹះលោះអរគុណណាអរគុណអ្នកទៅជំនាញអរគុណ